សាធុសាធុកែលីកែនសូសាធុសាធុមីឡានសាធុសាធុអឺកូលេកូលេកូឡា Hello. Hello. ណែតោះ Hello អ្នកទាំងអស់គ្នាចាឥឡូវនេះមកទៀតហើយបងអើក៏លៀនសេសបើម៉េះនិយាយទៅបងប្អូនចាឥឡូវដល់មកហើយចាជាមួយនឹងក្រុមគ្រួសារបិសាចទទួលទានម្ហូបជប៉ុនបងប្អូនព្រោះដោយសារអីមីកៃលីមកគ្រួសារនេះឃ្លាស៊ីម្ហូបជប៉ុននិយាយទៅខ្ញុំទិញទុកចោលប្រហែលជា2ម៉ោងហើយបងប្អូនប៉ុន្តែខ្ញុំឲ្យពួកវាស្រែកឃ្លានចឹងអត់ឲ្យបានប៉ះពាល់ទេបងប្អូនតិចទៀតយើងគ្រាន់តែថា OK វឹបពួកមីនឹងច្បាមយកច្បាមយកមកបងប្អូនចាឥឡូវមីនេះវាពងចាប់ផ្ដើមមើលថាវាគួរតែស៊ីមួយណាតែទៅចឹងចាហើយនេះអឺកែនសូគេកំពុងតែថែរក្សាស័កបងប្អូនទាំងអស់គ្នានិយាយទៅថ្ងៃនេះខ្ញុំដល់ទម្លាយប្រាប់អ្នកទាំងអស់គ្នាថាចាឈ្មោះមីកៃលីឈ្មោះខ្មែរឈ្មោះអីឈ្មោះអាកែនសូឈ្មោះខ្មែរឈ្មោះអីឈ្មោះអាមីឡាន់អឺអឺឈ្មោះខ្មែរឈ្មោះអីបើមីចៃឡាកៃឡាកូនភ្លួននេះដឹងហើយថាវាឈ្មោះស្រីមាសស្រីពេជ្រតែអ្នកទាំងអស់គ្នាតបានឈ្មោះស្គាល់ឈ្មោះអាកែនសូអីទេចានិយាយទៅបងប្អូនតាឥឡូវយកសុំមួយខេចាប់ផ្ដើមឲ្យពួកព្រាយចូលហ្មងបងប្អូននេះឥឡូវនេះវាកាន់ចង្កឹះកាន់អីអស់ហើយនេះចាអូយអ្នកឃើញធៀមឃើញអត់ទៅហៅមកតាអញ្ចឹងឥឡូវសុំមួយខេបងប្អូនណាដើម្បីមើលអាហារនៅឋាននរកអាហារគេស៊ីរបៀបមិនចាពួកព្រាយបងប្អូនចាគាត់ទៅយកប្រឡែងជាមួយខ្ញុំនិយាយមិនមកថានោះគឺអស់ហ្មងរវល់ខ្លាំងមែនមែនមកយ៉ាឡាមកយ៉ាឡាកាឡាមកឥឡូវឲ្យមួយកំតាន់អាមីនេះត្រូវតែសោកប៉ាន់វាបំចង់វាយំស្រែកពេញហ្នឹងឡើយនេះហឺស៊ូកអត់សោកប៉ាន់មួយហឺអឺអ្នកបងប្អូនណាអ្នកចាប់ផ្ដើមណាបងប្អូនតាឥឡូវសុំមួយខេណាបងប្អូនចង់ដឹងថាតើយើងរស់នៅចាក្នុងបែបឋាននរកគេហូបរបៀបម៉េចបងប្អូនចាអញ្ចឹងយើងចាំមើលអស់គ្នាព្រោះថ្ងៃនេះខ្ញុំមួយបង្កើចាអ្នកគ្នាទទួលទានអាហារបែបឋាននរកតាមើលបាទឥឡូវចិត្តមួយខេបងប្អូនយកទៅមើលពីគ្រូសាមីកៃលីមកកៃលីសាធុ អឺតាអញ្ចឹងខ្ញុំស៊ីឲ្យខ្ញុំនឹងប្រាប់ថាឈ្មោះមីកៃលីឈ្មោះខ្មែរឈ្មោះអីកុំផ្កាប់របស់មីកៃលីហ្នឹងខ្ញុំប្រាប់ហើយប្រយ័ត្នអ្នកខ្លះឈ្មោះល្មមល្មមអត់អត់អត់ស្គាល់ដូចឈ្មោះក្មួយខ្ញុំបងប្អូនចានិយាយទៅគឺបែប quality ហ្មងឈ្មោះមីកៃលីនេះគឺបង្កើរិះកិតអឺអឺស្នើទៅដល់ទៅបប្រុកទៀតទៅបប្រុកជួយចាត់ចែងដាក់ឈ្មោះឲ្យទៀតបងប្អូនអញ្ចឹងចាំស្ដាប់តែឈ្មោះមីកៃលីឈ្មោះខ្មែរឈ្មោះអីណាបងប្អូនមីស្រីមាសស្រីពេជ្រនេះក៏จะប្រាប់ដាក់ឲ្យដែរថាមីមាសហ្នឹងទៅអើជួយយើងរមីរពេជ្រអីចឹងណាបងប្អូនហ្នឹងហើយតាឥឡូវអាកាតាមីឡានតាឥឡូវបងប្អូនចាប់ផ្ដើមតាកិនសូយ៉ាងមកមកយ៉ាងមកស្អីតាយ៉ាងមីកិនសូតាចាំបងប្អូនចាប់ផ្ដើមហូបហើយណាតាអញប្រឡែងសិនតាមកឆោសិនណាអញខ្លាចសៀតនវាមើលមីនេះថ្ងៃគុំអង្គុយមក OK តាអុយបងប្អូនណាស់មកអូយណាគេមកហ្នឹងមកយើងស្រែកលឺពេកចឹងកៅចាឥឡូវយើងចាប់ផ្ដើមហូបណាបងប្អូនណាគេណាឲ្យវាមកឡាយឡាយឲ្យវាមកណាគេកៅអូឥឡូវធ្វើមកជើឲ្យវាមកចឹងអូបងប្អូនអើយឡាយឡាយប្តីកៅមកចឹងថាចេះគេមិនលេងកូនគេទេចឹងថាមនុស្សដែលបែកគ្នាហើយតែកណាគេមិនលេងជាមួយនឹងគ្នាទេគេអត់មានអីដែលតាក់តងគ្នាទេទេបងប្អូនគេមានសិទ្ធមកលេងកូនគេចឹងណាអូយអញអើយមកអើយនោះអាមកឥឡូវយើងឡាយបងប្អូនឥឡូវស៊ីសិនអាណាមកមកតែអញខ្វល់លើទេអឺស៊ីទៅច្រាក់ទៅកាលីងាប់អញអើយអញកន្លែងទៅមើលតិចឡើងប្រហោងអញអស់លេងណាទៅបាត់ហើយនេះមកបងប្អូនចាជួយ like ជួយ share ណាបងប្អូនណាមកពួយមកអឺស៊ីទៅខ្ញុំត្រូវតែដដើមស៊ីពួកវាអឺអញតាក់ព្រមអញហាក់ជឿតំពួកឯងអឺតើធ្វើបែបមកម៉ាក់ម៉ាក់ណា ឥឡូវចាំមកញ៉ាំក្រោយអី អូនមក ឥឡូវចាប់ពីអ្នកនេះសិន អឺមកបងប្អូនតែសូមញ៉ាំណាអនកំយ៉ាងក៏តែអឺអឺតាអាកិនសូងឯនេះទៅតែរក្សាស័កបងប្អូនចាអឺណាមិនបាច់ចង់មុខបាំងមួយមីណាទេតែបដើនេះបងប្អូននៅលហុងអប់អញទៅស៊ីបានម្ដុំហ្នឹងណាអញពាក់ស្រោមដៃហើយសៀកតនពួកវាអញឃ្លានដែរដាច់បាយដាច់ទឹកតាំងព្រឹកហ្នឹងមកពួកង៉ាំចង់ទៅស៊ីសំហូបកប៉ុនណាមកឲ្យដូចបែកថាមួយមួយឃ្លានស៊ីមហូបកប៉ុនណានោះមកតាមមកកិនដល់យ៉ាងយ៉ាងណាអាមីឡានណាមីឡានមកអឺហើយមកបងប្អូនតាមមុខម្នាក់ណាមកដូចវែកថាមកដូចកែបកង់មកដូចអាគុយអស់ថ្មគ្នាស៊ីសំហូតជប៉ុនអ្នកនោះឲ្យវាមកបដាយអញអើយប្តីបង្កើតស្អាតសាហាវណានិយាយមិនតើបងប្អូនតាគាត់ឃើញហើយសើហ្មងហូរតក់មកណាក់ណាក់ហ្មងនិយាយទៅប្តីបង្កើតស្អាតសាហាវមើលតែបង្កើតស្អាតហើយមើលពួកវាស្អាតស្អាតណាប្តីបង្កើតមិនសាច់ស្លាប់កាប់សេរីបងប្អូនណាហឹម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 គេបងប៉ាថាមើលជិះឌីខ្មែរកាន់សូឆ្ងាញ់ ឆ្នាំ ឆ្ងាញ់ ឆ្នាំ អឺអឺណាមីឡានណាចូលមកអត់ស្គាល់តែយ៉ាងតតាមមកទៅកុំមកជុំមកអឺអឺ អើនិយាយទៅក្បាលថ្ងៃនេះសក់នឹងធំបាំងអាមីឡានបាត់ទៅនឹងមីកៃលីនិយាយទៅបងប្អូនសក់ក្បាលធំធំណាស់និយាយទៅមកមកអង្គណាហើយដឹងមិនអាមីឡានចាប់អឺអត់ហូបទេព្រោះខ្លាចហូបទៅមានព្រូនមានអៀនមានណាស៊ីអស់អាទៅគ្រាប់នេះវាទៅថាអត់ទេខ្លាចកើតអៀនអាមីឡានណាមើលមើលដៃវាលូកបងប្អូនទៅពាក់ស្រងដៃដូចខ្ញុំដែរនេះខ្លាចស៊ីចាញ់ខ្ញុំហ៎អឺគឺតាមនិយាយទៅពួកខ្ញុំហូបអាហារពីឋានរស់ឲ្យឋានកដាមើលថារបៀបការហូបហូបរបៀបម៉េចបងប្អូនសៀអើណាសៀតាអញអាអញចង់រកលេងញ៉ាំញ៉ាំញ៉ាំចង់អោកកាន់ទៅមកកោ អឺអត់គ្នាក្នុងវាកាន់គាត់ចង់ចូលច្រើនឋានរហ្នឹង ចាស៊ីយិនអាកិនសូបងប្អូនគេកាត់ការយកទឹកជ្រលក់ស៊ីខ្លួនឯងផ្សេងអ៊ុយនឹងចប់ដេញកែនៅក្រោយហ៎កាប់ដេញកែយ៉ាងនោះទៅខ្លួនម៉េះអង្ការគាត់មានអារម្មណ៍ថាចេះគាត់បានប្តីគាត់មកលេងគាត់ធ្វើអឹមអៀនអឹមអៀន ស្អីញ៉ាំនេះចា ចាញ៉ាំសំតោណាបងប្អូនមកកៅគាត់បែកគ្នាមកប៉ុន្តែអង្ការគាត់ទៅឃើញប្តីគាត់មកលេងគាត់គឺគាត់សើមហូរទឹកម្លាយទឹកចង់អេងអេងមកតិចតិចរហូត ដែរ នឹងកៅស៊ីមកអឺ Attention លូ assieds-toi. អឺទៅពួកហែងហ្នឹងបកាយកើតអៀនតែស្លៀកដកមាត់ទេពួកហែងហ្នឹងអឺមកជួយមកក្មួយអឺមកថតហ្នឹងចិត្ត100បងប្អូនចាំដាក់ទឹកជ្រលក់ផ្អែមហ្នឹងអឺ សក់យើង ទីអើបាច់ខ្វល់លេងមែនទេមីឡានម៉ែអាចាស៊ីតែហែងមុខម្នាក់ម្នាក់មុខក៏ដូចតួសាក់លោបងប្អូនហ្នឹងមិនគួរណាប់បង្កោគាត់ថាកូនគាត់ចេះស៊ីមហូបជប៉ុនតានេះវាចេះស្គាល់របស់ថ្លៃហ៎ហឹមទិញអស់ក៏លុយឡាចង់100ឡើងហ្នឹងមិនឡើងហឹម ទៅសំដម្នាក់មកហើយទៅជ្រុលពេកទេអូមីឡាន doucement ta main mets ta main. Allez, ចា mets ta main aussi. Quand tu prends la sauce, tu mets ta main. ចង់កាមិនដាក់កាអត់ធ្វើមកហឹងហឹមកាហូបបែបនេះខ្មែរអើនេះអឺចាំឡាដាក់ញ៉ាណាមើអឺ Là là làបងឡា ញ៉ាកាតអៀននេះហើយទៅកំប៉ិនពេកស្ដាអូស៊ីតើកាតអៀនមែនមកកាមិននឹងវិញនិយាយណាគាត់មានព្រូងហើយមើលវាអត់ស៊ីតន់វាណាបងប្អូននេះឥឡូវស្រីស្រីនោះគឺសារកែចូលចាចាំស៊ីហើយខ្ញុំប្រាប់ណាបងប្អូនហើយចាំជួយយកតផាបន្តផងថាមីកៃលីនេះឈ្មោះខ្មែរឈ្មោះអីអាកិនសូឈ្មោះខ្មែរឈ្មោះអីអាមីឡានឈ្មោះខ្មែរឈ្មោះអីបងប្អូនចាឈ្មោះពួកវានេះគឺចាមានការសម្របសម្រួលពីបងស្រីទេពប្រឹកដែលថា OK confirm តែឈ្មោះហ្នឹងតែម្ដងព្រោះយើងជាកូនខ្មែរត្រូវតែមានឈ្មោះខ្មែរយើងមានយូរតាតបបញ្ចេញខ្លាចខ្មាស់គេបងប្អូនព្រោះសារឈ្មោះម្នាក់ម្នាក់សាហាវពេកបង្កើវិញឈ្មោះកៅបែកតែយើងដកបែកចឹងហៅតែបង្កើទេអង្ការដាក់ចូលស៊ីអាស៊ីទៅអឺនេះអាកើតព្រូននេះបងប្អូនអត់ល្មមតែអញចង់តែបោចសក់ហែងចង់ចាប់កៅមើលបងប្អូនណាកើតព្រូនកាត់នេះវាស៊ីសពិនិត្យមើលទីហាក់មានថ្មិញមកទេណាអឺខ្ញុំកៃលៀសបងកៃលៀទេកងតហឹមណ៎ខ្ញុំសួរថាមកៃលីសบายចិត្តទៅសบายហឹមអមវាចលក់ណែម៉ែណែត្រីសាមុនណែហឹម ខាងចាំអស់របស់វាមែនណា ហឹមហឹមហើយមកថាអស់រឿងអញហឹមស៊ីយ៉ាងកាយអស់ហឹមត្រីសាមុនណែស៊ីតហឹមងាប់ទឹកវាអាសានយើងស៊ីយាយស៊ីហឹមហើយអឺ អត់ទៅ like បងស្រាប់ទៅ យ៉ាងណា like like បងស្រាប់ទៅបងតាមឲ្យទាំងអស់គ្នា5នាក់ម្ដងម្នាក់ដាក់ sushi នៅលើភ្នោបង ទំនើបមិនមកគាត់ថាពេលកូនងាប់ទៅគាត់ឲ្យកូនគាត់5នាក់ម្ដងម្នាក់ឲ្យសែនមកហូបជប៉ុនដាក់នៅលើភ្នោគាត់កូនកើតទៅហាវណាកូនកើតបាត់ភ្នែកពុបខ្ញុំមួយពីអង្ការអញចាប់ជាសត្វអង្កែបតាចិញ្ចាក់សាច់អីយើងទៅស៊ីសត្វជាអាហារមកដាក់ក្បាលចូលមើលណានិយាយទៅចិត្តទៅខ្មែរមែនតើណាបងប្អូនដូចមកកើតចាប់ផ្ដើម stress ចាប់ផ្ដើមភ័យអឺធ្វើតាណាទៅខ្មែរមិនអីមិនគូគាត់ភ័យឥឡូវខ្ញុំមានខ្ញុំនៅក្បែរគាត់ប៉ុណ្ណឹងហើយគាត់នៅភ័យទៀតបងប្អូនមកអញចាត់ទុកថាបង្កើនភាពកក់ក្ដៅចាត់ទុកថាខ្ញុំជាប្តីមកអញចាស់យល់អត់ ណូ តែទុកថាខ្ញុំឪរបស់មីកៃលីទៅសบายសบายចឹងទៅណាខ្ញុំទៅគិតថាវាអស់អីឆ្ងាញ់រត់ទៅអស់មិនអានណាមើលចង់ក្រោយប៉ាតែខ្ញុំពីរអ្នកមកកៅបងប្អូនអស់អាលីង ញ៉ាំអស់ញ៉ាំអីទៅ មើលមីកៃលីរត់ទៅអស់ហឹមហើយឥឡូវពួកមីនីចឹងមែនណាបងប្អូនឃើញសាហាវណាស់របៀបលក្ខណៈថាដាក់សំណែនណាអស់សំណែនរត់វូណាអានេះមកក៏លែងស៊ីលែងអីដែរឈប់ស៊ីឈប់អីទាំងអស់ ចាតោះ ណាហាអស់ អូកិនសូននេះសិនមកស៊ីទាំងអស់ អឺអស់អាលេងអញអើយមកហូបអឺ ជាងទៅមកសាច់ទៅទៅ ហឹមស្អីមានស្អីពេជ្រណាវាពងលេងមកឪវាពួកមីណងហ៎ហឹម ណអំផងថានេះទៅមក កៃឡាណាណាបងប្អូនកៃឡាវាអមទៅលេងមកឪវាបាត់ហើយឪវាមកហើយបងប្អូននៅស្រុកខ្មែរចាមីឡានវាសួរគេថានៅកន្លែងណាមានលេងហ្វូតអត់របៀបបាល់ទាត់បងប្អូនព្រោះវាចង់លេងម្នាក់នៅស្រុកខ្មែរនិយាយទៅវាតែអាយុ15ឆ្នាំទេប៉ុន្តែវាចេះជំនាញលេងទាត់បាល់ចង់បងប្អូនចាមានអ្នកណាគេចង់លេងមកកិនតោអត់តាហើយខ្ញុំប្រាប់វាដែរថាពេលទៅខ្មែរហ្នឹងប្រុសប្រុសតបាល់ស្រុកខ្មែរហ្នឹងគឺគេតម្រូវឲ្យស្រីស្រីឲ្យខ្ទើយខ្ទើយទៅមើលហើយតបាល់ហ្នឹងប្រាប់ថានៅស្រុកខ្មែរគឺគេឲ្យស្លៀកខោស្លីបទេ ងាប់ អស់ហែងទាត់ចុះទាត់ឡើងធ្លាក់កនដើកមកអ្នកបងប្អូនអាកិនស្រូវនៅប៉ាគេឡាអឺអាកិនស្រូវយក14ឆ្នាំបងប្អូនចាតែវាពេញកម្លាំងហើយកលិតស្ងាញដល់កុល អឺមិនដែរ ណ៎បងជួបង្កៅបង្កៅ edit វីដេអូមកអែមណ៎ ពួកបានធ្វើអីទេស្បាប់ គាត់ដាក់ចូលក្នុង TikTok ហើយ TikTok ក្លុកឲ្យគាត់ទេកៃលី អត់ទេមែននិយាយមែន កៃលី មកតិចឲ្យមក ឈប់បងប្អូនទៅហៅពួកអ្នកនោះសិនកៃលីវាទៅលេងមកឲ្យវាអស់ហើយឲ្យវាមកប្តេងកៅស្អាតហ្នឹងមិនជាប់ប្តេងកៅបន្តិចនៅក្នុងហ្នឹងបងប្អូនមើលចា មានខ្វះណា ជាប់បន្តិច Dédé, je m'appelle pas Kadi. Ah, viens, je te dis, attends, on va dire ça. Viens là. មីឡានមីកាលីប្រាប់ថាចាក់វាមិនមែនឈ្មោះមីកាលីទេឈប់ចាំឥឡូវខ្ញុំមកប្រាប់វាណាបងប្អូនតាសុំ like សុំ share ឡា view ម្នាក់មួយដើម្បីឲ្យដឹងឈ្មោះមីកាលីឈ្មោះខ្មែរឈ្មោះអី ដកចេញណា មីឡានអ្នកស៊ីយកទៅលេទ្របខាងក្រមីឡានមីកាលីវាថាជប់ឲ្យហៅវាមីកាលីវាមិនបានឈ្មោះមីកាលីទៀតទេចាំផ្លែខ្ញុំឲ្យស្ដាប់ឈ្មោះខ្មែរវាមីឡានយ៉ាឡាមកណាមកយ៉ាស៊ីកយស៊ីអឺ je te dis le prénom ខ្មែរតើបងប្អូនចង់ដឹងហ្នឹងមែនទេបងប្អូនចាមីភ្លួពីរហ្នឹងគឺគេមីបងឈ្មោះមីស្រីមាមីមីពៅឈ្មោះមីខ្បាច់អញ្ចឹងអ្នកទាំងអស់គ្នាចង់ដឹងថាឈ្មោះអាកែនសូឈ្មោះខ្មែរឈ្មោះអីគេចាំជួយយុទ្ធផលបន្តផងដាក់មុខនេះម៉ែវាចាស្ត្រីមួយម៉ែចិញ្ចឹមកូន5នាក់ចាណាអញ្ចឹងអាកែនសូគឺប្រាំងគឺគេឈ្មោះកែនសូដល់ទៅពេលគេឈ្មោះខ្មែរគឺគេឈ្មោះរក្សាសម្បត្តិបងប្អូនណាចាឈ្មោះអាសម្បត្តិហើយមើលមុខគាត់អញអើយមុខដូចកតុយឆ្នោត អូភ្លេចវាគេសាច់ភ្លេចហ្នឹងហ៎ អេកំតអាសើគេមិនតបានសើចដល់លេកែនសូគឺឈ្មោះរក្សាសម្បត្តិណាបងប្អូនដល់ស៊ីសោះបងប្អូនចាមកដូចកតុយឆ្នោតនេះដូចលេខឆ្នោតហើយបើមីកៃលីវិញបងប្អូនចាច្បាស់ជាចង់ដឹងហើយមែនអត់កៃលីឈ្មោះខ្មែរនឹងការដាក់ក្បាលចូលដែរដើម្បីគេដឹងថានេះគឺជាម៉ែមិនខ្ញុំជាឪពុកទេណាខ្ញុំគ្រាន់តែជាប្អូនចាជាមីងពូពួកវាទៅមីកៃលីឈ្មោះខ្មែរគឺមានឈ្មោះថាបតុមមីលាយេចាបងប្អូនណាមីកៃលីនេះឈ្មោះនេះគឺស្នើទៅដល់បងស្រីទៅបប្រុសគឺយកពិភាក្សាជជែកវែកញែកប្រហែលជា5ម៉ោងបានសម្រេចចិត្តថាដាក់ឈ្មោះបតុមមីលាឲ្យវាមានឈ្មោះខ្មែរមួយដែលស្អាតហើយមកបតុមមីលាបងប្អូនមកដូចជើងគូអើយអញអើយមើលឈ្មោះទីតុងផៃណុំបតុមមីលា Botamili. អឺ ខ្ញុំខ្ញុំ ខ្ញុំ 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 Non. ឈ្មោះ ឈ្មោះ បតុមមីលា Botamili. អឺចាបងប្អូនណាមើលបតុមមីលាមកដូចជ្រើគូណាបងប្អូនចាបងមីឡាន់មិញគឺគេឈ្មោះខ្មែរគឺគេមានឈ្មោះថាមានឈ្មោះគឺឈ្មោះអាកុចបងប្អូនចាគឺគេឈ្មោះអាកុចឈ្មោះខ្មែរណាបងប្អូនចាអញ្ចឹងខ្ញុំបញ្ជាក់ណាអាកែនសូគឺឈ្មោះរក្សាសម្បត្តិអឺមីកៃលីឈ្មោះបតុមមីលាអាមីឡាន់ឈ្មោះអាកុចស៊ីគីតាប៉ែលកុចហ៎អឺនិយាយមើលកុចណាមើលអឺនេះមើលមើលខ្ញុំ Kiom. ឈ្មោះ Kiom. កុច Kat. អឺញ៉ាញ៉ាំមើលខ្ញុំ ខ្ញុំ ឈ្មោះ ឈ្មោះ រក្សា រិសា សម្បត្តិ សម្បត្តិ អឺហ្នឹងហើយរក្សាសម្បត្តិរបស់បងប្អូនអើយសក់បើកមកនោះជ្រុះចៃមកហើយបង្កើតឈ្មោះអីបង្កើតឈ្មោះស្រីកៅបែកចា កៅតទេចា អូឈ្មោះកៅអញ្ចឹងហ៎ ចាអត់មាន បង្កើតគឺខ្មែរសតសាតមកឈ្មោះធីមស្រីកៅហើយកូនមកឈ្មោះសិបតុមមលាឈ្មោះសាររក្សាសម្បត្តិឈ្មោះសារអាកុចចិត្តមីមាសមីពេជ្រហើយមើលមុខម៉ែនេះបងប្អូនងាប់វិញមកដូចលោតឆាអូយហត់ណាស់លោកអើយ កែកុំសោចកុំហ្វងហើយឲ្យយកមានកាត់តែចែកញែកប្រជុំគ្នាមួយកូនកូននេះគាត់បងប្អូនអធិស្ឋានណាបងប្អូនក្មួយខ្ញុំអត់សូវស្អាតមែនតែត្រូវតែមានឈ្មោះខ្មែរវាព្រោះម៉ែវាជាខ្មែរបងប្អូនហើយមីកៃលីវាថាចាប់ថ្ងៃទៅទៅវាជប់ឈ្មោះមីកៃលីឈ្មោះបតុមមីលាហើយមកមកអង្កៅមកមកបតុមមីលាអង្កៅអើយ Maman. ណោះមីកៃលីមកទៀតហើយអូបតុមមីលា Maman, Milan a fait tomber ma boîte à maquillage. អូគាត់ញ៉ាំប៉ុណ្ណឹងឡើងក៏ក្រិចទៅដកឲ្យចឹង វាប្រាប់ថាចាក់បងវានឹងធ្វើខ្ទេចផ្អាប់ម៉ាក់កាយវាអស់ហើយឥឡូវនេះបងប្អូនចាប្តីបង្ការនៅក្នុងបន្ទប់ឥឡូវពួកវាចូលទៅលេងមកឲ្យវាអស់ហើយបងប្អូនចា ឥឡូវថ្ងៃនេះ special Kenzo អញ្ចឹង អូថ្ងៃនេះ cancel VIP ហ៎ ចាព្រោះអីគេសួរច្រើនណាស់ ហឹមឥឡូវមកឯងទៅចែកវែកញែកមួយ fan fan តិចមើលខ្ញុំទៅយកអីផ្លែ កូនខ្ញុំទៅ14ឆ្នាំអីចឹងកំមុំកំមុំឡាកំមុំកំមុំណាថាអីគេ អឺ ចង់ខំចង់ ចង់ខំចង់ថោកចង់អីហ្នឹងសុំបើកុំអីគ្នាតម្រាប់4ឆ្នាំទេចា 14សក្តិប្រឡែងមើលបំពេញតឡាចកៅឯងនោះ 4កូនខ្ញុំនេះអត់ទេបងទេ ហើយបងប្អូននេះបង្កើមួយថ្ងៃមួយថ្ងៃណាបងប្អូនចាឃើញថាបង្កើនៅបារាំងអូជីវិតបង្កើប្រហាហៃសូ shopping shop អីចាមួយថ្ងៃមួយថ្ងៃបង្កើនាំគ្រួសារចាទៅបោចស្មៅបោចអីយកតំសាយស៊ីបងប្អូន អត់ទេស្មៅនៅក្រោមផ្ទះមានស្រែហើយពួកគេចិត្តញ៉ាំមកបេះឲ្យតែ ហើយស្មៅក៏បងប្អូនរើទៀតដែរគាត់ថាចាក់កន្លែងនេះបេះស៊ីខ្លាចស៊ីទៅជាប់អាចទៅបេះនៅក្នុងនោះហើយមានមីនេះអូវលីទៅណានេះមីគ្មាននេះមីបងមីនេះហ៎ចាខ្ញុំបញ្ជាក់ឲ្យបងប្អូនខ្ញុំអត់ដែរដឹងថាមួយណាបងមួយណាប្អូនទេណាតបតែដឹងទេថាមីនេះឈ្មោះមីសៃមៀបើមីមីខ្បាច់វិញគេមានបញ្ជ្រុយនៅស្មាខាងឆ្វេងបងប្អូនហើយយើងទៅគឺយើងមើលដឹងបើមីបងវិញគេមានដៅនៅពោះមិនដឹងជាតិមុនចាំជាតិជាមួយអ្នកណាទេបងប្អូនបើជាតិនេះចាំជាតិមួយមួយកៅហ៎សាធុសាធុនេះអាយ៉ា ជេមួយក ូនណាមកកាឡាស្រួយកាឡាគូកាឡាកាឡាកាឡាហឹមមកកៅមកឥឡូវយើងនេះបដ ாய் មកកៅតពួកវានៅកៅយើងនេះមកយល់លុយមក មែនយល់លបែង បងប្អូនខ្ញុំជាមួយបង្កើដឹកដៃគ្នាលេងឆ្នោតក្នុងថងខ្ញុំបងប្អូនខ្ញុំដឹកដៃគ្នាបង្កើលេងឆ្នោតក៏ខ្ញុំសន្យាថាចាបើខ្ញុំបានត្រូវជាមួយនឹងចាឆ្នោត50ម៉ឺនដុល្លារនេះខ្ញុំនឹងចែក fan ក្នុង live 100000ភ្លាមខ្ញុំនិយាយម៉ាត់ណាម៉ាត់ហ្នឹងចាឥឡូវមើលសិនខ្ញុំត្រូវបានប៉ុណ្ណាខ្ញុំឲ្យ fan 3 4នាក់នៅក្នុងមើល live ហ្នឹងមិនតន់តណាណាអានេះគេហៅឆ្នោតស្របច្បាប់បងប្អូនឆ្នោតគេបងពុនត្រឹមត្រូវចានិយាយទៅខ្ញុំអត់លេងទេខ្ញុំរីសំចៃថែលុយនិយាយទៅម៉ែខ្ញុំហ្នឹងក៏រងថ្ងៃបង្កើបងអីឥឡូវផ្ដុំក្បាលគ្នាទិញឲ្យចាំមើលមើលមីណាឈ្នះខ្ញុំទិញ6ស្លាកបង្កើទិញ6ស្លាកដែរអ្នកបងប្អូននេះឆ្នោតជាតិរបស់បារាំងមកយ៉ាងកៅកាឡាក្វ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 ាឡាថ្ងៃទៅខ្មោចទៅបានឲ្យថ្ងៃមកលេងហ្នឹងថ្ងៃបោចាញ់ប្រាប់ហើយចាចូលចិត្តគ្រួសារគាត់ណាស់ពួកវាទៅលេងមកឲ្យវាអើយមកអង្កៅក៏ឈឺមកតាមពួកវានៅមកនិយាយទៅបងប្អូនតាក្នុងពេលនេះវិត្រីនេះមកស្មាននេះមិនថាខ្ញុំឬមួយក៏បង្ការអ្នកណាដែលអាចកែប្រែជីវិតបានបងប្អូននិយាយតានេះវាធំចាស់នៅហ្នឹងអាកិនស្រូវនៅហ្នឹងចាំអញយកលុយញាត់មាត់ហែងនៅហ្នឹងសិនអឺអាស៊ីកយស៊ីនិយាយទៅបងប្អូនពួកនោះឲ្យវាមកលេងគាត់ស្ដាប់ទេអញ្ចឹងចាំខ្ញុំជួលអានេះយកលុយញាត់មាត់ហែងអង្គុយនៅនោះដូចអ្នកតាខ្ញុំឈប់ខ្ញុំយកលុយញាត់មាត់វាសិន ទេបានលេខចិត្តកោះដែរតែ អត់ទេវាជួលវាឡាយកោះពីការអីនៅស្ងៀមចូល ឥ យក ឡូវ ទៅបាក់ 6ម្នាក់ណាឥឡូវចង់ដឹងថាណាគេឈ្នះបាន ទុក អី ឲ្យខ្ញុំឲ្យខ្ញុំអាកិនទៅ50បងប្អូនគេប្រឡងបានចូលស្អីគេវិទ្យាល័យថ្ងៃថ្ងៃចូលវិទ្យាល័យឲ្យ20ឥឡូវ50ទៀតចាកិនទៅ បង ហើយអញនៅនឹងហើយមិនតណានិយាយហើយអើពុកតកុំឲ្យម៉ែឯងអាស្តេគុំជីវើអាស្តេមកយកបាំងពុកលាវកម្ពុជាខ្ញុំថាឲ្យវាឲ្យលុយនឹងឲ្យវាទិញខោស្លីបទៅរីអត់ទៅលេងស្រុកខ្មែរមកកៅមកឥឡូវប៉ាវសិនជាមួយយើងសាក់ប៉ាវលេងសិនមើលអ្នកណាអ្នកឈ្នះចាមកឆ្នោត6ស្លឹកស្មើគ្នាមកឥឡូវយើងសាក់ប៉ាវ3ដងណាអ្នកណាឈ្នះអ្នកណាចាញ់ចាំមើលថាជីវិតយើងអាចកែប្រែជាមួយស្លឹកឆ្នោតនៅប្រទេសបារាំងបានអត់មកមកប៉ាវ3ដង1 2 3ខ្ញុំឈ្នះ1 1 2 3មកមួយទៀត1 2 3ខកបាត់ដែរតាមកខ្ញុំនៅឈ្នះកាយកណ្ដាលមកឥឡូវយើងកោះសិនអាកិនស្រកមិនតណាណាហើយធ្វើជំនួយការអញហ្នឹងបានធ្វើទៅអើយគ្រាន់កោះឆ្នោតសោះហ្នឹងកោះនេះបងប្អូនចាខ្ញុំលេងឆ្នោតនេះគឺឆ្នោតស្របច្បាប់មួយបង្កើតបងប្អូននៅនោះគ្នាកោះឲ្យបងប្អូនខ្ញុំនៅនេះគឺធ្វើឲ្យឈួតឈួតឆ្លាយឆ្លាយបើខ្ញុំត្រូវខ្ញុំចាយហ្វេនបងប្អូនចានេះគេយកលេខ5ខ្ទង់ហ្នឹងជាមួយនឹងលេខ20ខ្ទង់យកមកយកមកវាស់ជាមួយនឹងលេខ5ខ្ទង់នេះថាតើលេខហ្នឹងមានអត់បងប្អូនចាឥឡូវខ្ញុំកោះសិនណាចាអត់ចាយ៉ាងយកលេខ20ខ្ទង់យកមកផ្ទៀងជាមួយលេខ5ខ្ទង់នេះបងប្អូនអត់អូយងាប់អាស៊ីមបលនេះ ខ្ញុំជួយមានអីអត់ អត់អត់អូអត់អឺកាអើយមើលកាអញអាចមុនទៅខ្មែរអាចឈ្នះបាន2 10000ដុល្លារបានអត់មើលអត់អត់អូអូអត់ទៀតហ្នឹងកៅអត់កៅដូចស្ងាត់ជាងខ្ញុំដូចត្រូវអត់ ទេ អត់អត់ទៀតអត់ទៀតអូខ្ញុំអត់មានដែរកៅស៊ីអស់មិនចានិយាយទៅខ្ញុំស្មើភាពគ្នាស៊ីអស់ម្នាក់មួយរៀងខ្លួនបងប្អូនមើលបាន50ម៉ឺនទៅលេងខ្មែរអត់មកឥឡូវខ្ញុំកោះទៀត កន្លែងទិញនៅកន្លែងណា អញជួលឡើង50អូយបងប្អូនកុំនិយាយថាខ្ញុំចិត្តល្អអត់ទេក្មេងពួកអស់នេះត្រូវយកលុយទិញទឹកចិត្តវាខ្លាំងអញ្ចឹងអញដាក់ឲ្យ50នៅអង្គុយនៅក្នុងរហូតអញទៅផ្ទះទៅសប្បាយក៏ត្រូវនៅមួយអញទៅចិត្តអញដែររយៈពេល10ថ្ងៃកុំថាខ្ញុំចិត្តល្អបងប្អូនល្អមើលជាងរឿងភាគទៅឥឡូវមើលបង្កៅមួយខ្ញុំនេះពុតនោះវាទៅលេងមកឲ្យវាអស់ហើយចាប្តីបង្កៅស្អាតណាស់ចង់ឃើញប្តីបង្កៅអូយបែកគ្នាឯងមើលស្អីដែរហត់មើលអីនឹងការមនុស្សដិតជឿហ៎បង្កៅឡើងបើកចិត្តយំប្រុសថ្មីហ្នឹងមែនអត់ខំប្រងធ្វើខ្លួនធ្វើអីឡើងរកប្តីហ្នឹងមែនទេ ចា អឺតែចាំមើលផប់ព្រេងស្នាទៅបង្កែក៏ប្រាប់ឲ្យថាបើគាត់បានប្តីមួយទៀតគាត់យកកូនថែម5នាក់ទៀតចុះគាត់ចង់បាន10នាក់ កន្លែងនោះមាននិយាយសោះ អត់ទេអឺមកឥឡូវកោះសិន C R C R អឺ C R ទៀត C ទៀតអស់ទៀតអត់អត់អ៊ុនកៅអត់ក្នុងហ្នឹងងាប់តាទិញអស់30ប្រូហើយត្រូវឲ្យគ្នាត្រូវដាក់ពី20រៀលទុកចែក fan ក៏មិនបានមើលមកបងប្អូនខ្ញុំសា4ស្លឹកទៀតបើខ្ញុំត្រូវខ្ញុំចែកលុយ fan មកខ្ញុំអត់ខកខ្ញុំមិនដឹងយកទៅអីទេតែខ្ញុំឲ្យតែបន្តិចណាខ្ញុំទុកខ្លួនឯងដែរព្រោះខ្ញុំទុកអន្សំលុយលេងបន្តទៀតបងប្អូនឥឡូវក៏អត់ត្រូវទេនេះ មកស៊ីទៅ អាកហែងអឺ19អត់27អត់លេខ8ក៏អត់ទៀត យើងមើលលឿនពេក អត់អត់នឹងឯងអត់អត់ទៀតទេកៅអត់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  អឺអញ អត់អូ អស់អូន អត់អត់ទៀតកៅមើលហ្វានហ្វានបានមានសំណាងបានលុយពីសៃតាអត់អត់ទៀតអត់អូអត់អូកៅត្រូវទាំងអស់អូយដូចម៉ែថ្ងៃអូយកោះខ្លាំងពេកមានអាយ៉ាស់ឡងភ្ញាក់ព្រួតស្មាតនេះស្មាតអ្នកណាគេមកបាញ់បោះប្រហាក់ខ្លាយស្មាតប្តីបង្កើតបោះគ្រាប់ភ្លើងមកមិញ មកអូឈប់អូយមកចាំផ្លែតណាមកកៅមកតា3អ្នកម៉ែកូននោះទៅធំធំពួកនោះវាទៅលេងអើអើ 32 មើលបង្កៅត្រូវគេបងប្អូននេះកំតឲ្យ fan fan មើលសិនបងប្អូននេះបង្កៅអ្នកមានវាសនានេះប៉ាវចាញ់មែននេះបងប្អូន32នេះឥឡូវបង្កៅក៏បានលេខ30អឺនេះក៏បានលេខ32នេះដែរនេះបងប្អូននេះ32នេះបងប្អូនអញ្ចឹងជាមួយយើងទៅកោះមើលថាបង្កៅត្រូវបានប៉ុន្មានបង្កៅកោះមើលអូយកាញ់ត្រូវខ្ញុំមកត្រូវហ្នឹងបង្កៅកោះមើលអូយកៅមក100មក 5ហ្នឹងមកទៅ អូយកៅត្រូវបាន5មីអាតើកោះទៀតមើលបានត្រូវទៀតមកលើខ្ញុំកោះសុនម៉ាក់ខ្ញុំមកត្រូវម្ដងសុទ្ធតែ100 100បងប្អូននោះចាស្រីលបែងថ្ងៃក៏ប៉ិតរក្សាសម្បត្តិសង្សារខ្ញុំម៉ាតានេះនិយាយមួយម៉ែវាបង្កើតអញដឹងទេ អើយ យកអីម៉ែគ្មានកែលេងឆ្នោតចឹងមិនបាច់យកទេអញប្រាប់នេះបងប្អូនឆ្នោតកោះ លេខ1ទៅទៀតអី អូអង្កៅត្រូវបានទៀតទេបងប្អូន 5ទៀត អឺត្រូវបាន10រៀលកោះទៀតអង្កៅអូខ្ញុំមកត្រូវអង្កៅអូសើខ្ញុំខំប៉ាវឆ្លងកាខ្ញុំមកត្រូវហងអូខ្ញុំមកត្រូវក្នុងអង្កៅនេះហើយខ្ញុំទិញសល់គេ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 សល់តែ5ស្លឹកខ្ញុំទិញ6ស្លឹកនេះហើយចាំមួយស្លឹកអត់ត្រូវអូយសាំ អើយ មក និយាយទៅចំណេញ10អឺមាន10អីទេព្រោះយើងនិយាយទៅអស់តែនិយាយទៅអស់10 អង្កែងអស់30អី 20អស់20ព្រោះដាក់មកវិញ អូខ្ញុំមកត្រូវសុបីមួយស្លឹកខ្ញុំទិញចុងក្រោយគេនេះអឺមកអញអង្គុយចិត្តរក្សាសម្បត្តិអឺមកឥឡូវតិចទៀតពួកវាចាញ់មកឥឡូវបងប្អូនសុំកោះឆ្នោតតិចសិនបើបង្ការស្រួលខ្លួនតិចសិន កុំឲ្យ stress អត់មិនធ្វើនេះមើលអ្នកមករក្សាសម្បត្តិជួយមើលអញមើលនេះ កាន់យកយ៉ាបលេខយ៉ាស្ដាប់ មើលមើលឲ្យជួយមើលអញមើលឲ្យ50មិញហីអាអត់ទៀតហ៎អត់ទៅ Rouler dans le parc. អត់ទេបងប្អូនអើយ Oui. ណាកូចចាកូច អូ vous avez pas le droit, c'est interdit. អូយបងប្អូនអើយខ្ញុំសុំទៅត្រូវទៅ10រៀលចែក fan កំបានដែរនេះអញហត់ទេអូត្រូវមែនតើណអង្កៅ ជួយអត់បានទេចា អូត្រូវទាំងអង្គអូខ្ញុំចង់ញ៉ៃហ่าឲ្យខ្ញុំអាកិនសូជួយមើល chipper non c'est pas bon non ខ្ញុំអាកិនសូជួយមើលសិនឲ្យអារក្សាសម្បត្តិនេះមកដូចផ្ទះឆានេះវាជួយមើលមើលមកកៅ 16 អូអង្កៅត្រូវទៀតហីត្រូវ10រោអូអង្កៅត្រូវទៀតទេនោះខ្ញុំអត់ត្រូវហ្នឹងឥឡូវខ្ញុំសាក់ចែកផត់មួយទៀតនេះបងប្អូនចង់ធ្វើគុំសាមកែថ្ងៃបាច់យកទេថ្ងៃរឲ្យម៉ែក្មេកថ្ងៃចែកឆ្ងល់តាមិនបានពីអ្នកអរិក្សាសម្បត្តិរលុយអត់សល់អីចេះតែបាត់លុយរហូតនេះ កាន់ចាកឌីសឺ ណ៎បង្កើតត្រូវបាន20ហ៎អូខ្ញុំមិនត្រូវខ្ញុំខ្មាស់គេឥឡូវខ្ញុំកោះនេះសិនកៅខ្ញុំទិញអានេះបានតែមួយស្លឹកនេះ មើលម្ដងទៀតសិនអាច្បាស់ ខបងប្អូននេះស្លឹកចុងក្រោយហី អូដែលស្អីយើងឡើងវិញ អូហ្នឹងហើយឡើងលើដបូទេហ៎ ចា ឡើងទៅកុំចោះអូកាខ្ញុំត្រូវហ្នឹង មើលឈប់ អូខ្ញុំមិនត្រូវហង ចាំផ្លែចាំផ្លែអត់ទេយើងត្រូវមើលឲ្យច្បាស់ហ่ะអូន អូខ្ញុំត្រូវហងអត់ទេត្រូវបើមកស្លឹក ចាំផ្លែ អូខ្ញុំមានកញ្ចៅមួយប៊ីអីអស់កញ្ចៅប៊ីកញ្ចៅមួយលបែង បាយនឹងមុនឈ្នះមិនឲ្យពីអូនឈ្នះឈ្នះច្រើនណាស់ណាលេខអី អូនធន់ណាមកលើមើងកាវិញខ្ញុំឈប់ឡាខ្ញុំខឹងហើយខ្ញុំអត់ឈ្នះហ៎មករក្សាសម្បត្តិទៅអ៊ីខឹងហើយក្មួយ ឡូ អ្នកបងអ្នកមើលមួកអស់គេបោកូនកៅឯណោះមីភ្លក់អស់ហ្នឹងវាបាននៅមួយឪវាវាចេញមកមែនណាមានអាយ៉ាហ្នឹងណាឲ្យគេអាសាមកលេងបងប្អូនព្រោះដោយសារអីដោយសារតែអឺចិត្តទៅខ្មែរហើយអញ្ចឹងឲ្យគេមកលេងគេល្អដែរមិញពេញហូបអីគេថាអញ្ជើញឆ្ងាញ់ណាស់ហើយស៊ីមួយកូនវាដែរសោះ 3 36អត់មានទេ37កណោដែរ OK Tu dis ton prénom khmer. Tu connais pas រក្សាសម្បត្តិ អ៊ីរសាសម្បត្តិ អឺមក dis fort រក្សាសម្បត្តិ អឺរសាសម្បត្តិ អឺនៅរក្សាសម្បត្តិហើយក្តរពិនតឡាចហើយរក្សាសម្បត្តិហើយខ្ញុំប្តឹងប៉ូលីសអឺឆ្នោតគេក៏លេងស្របច្បាប់មែនទេបងកៅ ចា គេលេងស្របច្បាប់គេមិនបានលេងខុសច្បាប់ទេសុំទោសហើយ សូមអញ្ជើញទៅផ្ដាំងផ្ដាំងប៉ូលីសខាងណាចា ច្បាប់បងណោះអត់ត្រូវទាំងអស់ហើយញ៉ារក្សាសម្បត្តិអត់មានឃើញរក្សាអញអីសោះអាលីងអស់30អូយហត់ម៉ែអស់អាលីងឥឡូវអត់អស់ហើយមើលមកកៅអញកែត្រូវទាំងអស់មែន 20ចឹងនិយាយទៅអា20បងអស់30 បតមេលាបតមេលាយ៉ាងឡាបតមេលាអឺអញហៅបតមេលាទៅចាញ់មនេះមកវិញពួកថ្ងៃច្រឡំឈ្មោះគ្នាបតមេលាយ៉ាងឡាបតមេលាបតមេលា ចាកូនម៉ែ អូយបតមេលាអត់មកសោះនេះអឺហៅបតមេលាចាញ់មនេះមកវិញសាធុសាធុ ណោះ ណូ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 មកវារត់កាមេរ៉ាបានអឺវាមកពួកមីណាបតមេលាអាកចអូណូវាឆ្លើយណូអាកច ចូលទៅនេះឲ្យទៅមកអាកុចសិនបងប្អូននេះអាកុចអាអាជើងកត្រៃហោះជូវ៉ាអ៊ូជូវ៉ាអ៊ូហាអាវិគីអឺគេនងគ្នាទៅដើរលេងក្រៅអស់បាត់ទៅហ្នឹងអញញយហត់ម៉ែអ៊ូកៅគេនងគ្នាប្រមូលគ្នាទៅក្រៅអស់ហើយហ្នឹងប្តីកែអញនាំកែលីនាំមកចេញទៅក្រៅអស់ហើយហ្នឹងអញតាមចិត្តក្តាញ់បិទឡើងចេញទៅក្រៅទៀត ចាំទៅឡាយនៅក្រៅអឺ បងប្អូនបើខ្ញុំទៅឡាយនៅក្រៅមើលអត់បងប្អូនចាបើខ្ញុំទៅឡាយនៅក្រៅមើលហ៎ មកកាយចូលនេះមកកុំឲ្យជាប់ប្តីកាយទីវាដើរចេញមកឡើយកុំឲ្យគេឃើញតែឃើញទៅពួកមនុស្សឆាបប្តីកាយទៅអស់ អូឆាប់ឆាប់ទៅបងប្តីខ្ញុំទេ ឈប់ទេអត់ ឈប់ไปអ្នកណាចិត្តចិត្តញ៉ាំមកបានសល់ពីគេសូមអញ្ជើញខ្ញុំមិនយកទេបាក់ឆាយ និយាយតែបងប្អូនដូចបញ្ជាក់ណាបងប្អូនណាចាអាចចាប់ការងារដូចជាចង់បងប្អូនអ្នកដែលគាត់មានបញ្ហាចាមុខរបស់គាត់ហ្នឹងណាផាត់ម្សៅអាសារអាសាលាក់អាឡែកស៊ីជាពិសេសផាត់ទៅមុខម្សៅកកកដុំដុំបងប្អូនកុំព្រួយបារម្ភបើសិនតែអ្នកនរគ្នាប្រើប្រាស់ជាមួយនឹង cushion Mi Sunflower សម្រាប់ cushion Mi Sunflower គឺជាប្រភេទ cushion ដែលមានសារធាតុការពារក្តៅថ្ងៃ SPF 50បូកធ្វើឲ្យអ្នកនរគ្នាប្រើទៅចាគឺគីឡូកន្លះ skin ជាពិសេសជួយផ្ចិតរញើសរបស់យើងហើយសំខាន់អត់មានផលប៉ះពាល់ដល់ពេលដែលអ្នកទាំងអស់គ្នាប្រើប្រាស់ទេសំខាន់ដូចនិយាយចង់បងប្អូនចាកាន់តែតបកាន់តែគីឡូបងប្អូនអ្នកខ្ញុំនិយាយមែនតើអ្នកខ្ញុំអ្នកកាន់តែតបកាន់តែគីឡូហើយជាពិសេសវា tone up skin យើងគឺស្អាតខ្លាំងហ្មងហើយមិនបាច់ភ័យទេបងប្អូនបើថាយើងត្រូវទឹកភ្លៀងទៅអីចឹងវាហៀហោអីចឹងណាក៏អត់មានផលិតបតិបតាដែរវាជាប្រភេទ waterproof បងប្អូនចាគាត់ថាអាបើយើងរៀងអស់ម្សៅអីយើងបែកញើសខ្លាំងពេកចឹងទៅយើងជូតចឹងអីចឹងទៅអាហ្នឹងយើងប្រើចាយើង refill ទៅចាបតមលាមកវិញបតមលាបតមលា បងបងស្ដីឲ្យរឿងនោះ ហ៎រឿងអីគេ ក្រែមលាបអី ណាគេស្ដីឲ្យរឿងអីគេស្ដីឲ្យនេះឥឡូវមីកៃលីពងផាត់មុខបងប្អូនចានេះបតមលាពងផាត់មុខណែមីមីលាហើយមីនេះចង់ផាត់អឺអូលាបញ៉ាំបងប្អូនណាមកអត់ទេមីនេះថ្ងៃលាបអីដែរនេះអូអូវាច្រានប្អូនវាមកកៅអូវាច្រានប្អូនវាមកទៅហងហ៎អូវាច្រានណ៎នេះមីនេះចង់ផាត់មុខដែរនេះវាចង់ផាត់មុខអូយងអត់ពេលមីបតមលីអញដល់ពេលគ្រាន់តែបានផាត់មុខទៅចាញ់អញ្ចឹងអស់ហើយហ្នឹងអឺបតមលីអើយបតមលី វី ណ៎ញ៉ាចាថាមើលចាថាមើលចាកាលីហើយគ្រឿងផាត់មុខគេដូចអ្នកលេងល្ខោនបងប្អូនណាអឺ បានលេងចឹង អើយបតមលីអញមកចង់ផាត់មុខហើយនេះមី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  过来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 。 ញញម៉ាអឺអញ្ចឹងបងប្អូនណាខ្ញុំសូមបញ្ជាក់ណាបើសិនបើថាអ្នកនរគ្នាកំពុងតែស្វែងរក cushion អ្នកនរគ្នាប្រើប្រាស់ជាមួយនឹង cushion Mi Sunflower សម្រាប់ cushion Mi Sunflower ដូចខ្ញុំនិយាយចឹងបងប្អូនចាគឺល្អខ្លាំងមែនទែនសម្រាប់សុខភាពស្បែកមុខរបស់យើងណាជាពិសេសអ្នកដែលគាត់ចូលចិត្តផាត់មុខរាល់ថ្ងៃបងប្អូនចាមិនបាច់ភ័យថាប្រើទៅកកម្ស៊ីម្សៅជាពិសេសធ្វើឲ្យមុខយើងរោលឬមួយក៏មុខយើងចាខូចអីទេបងប្អូនចានិយាយទៅគឺខ្ញុំធានាឲ្យតែម្ដងហើយសម្រាប់អ្នកដែលគាត់ចាកំពុងតែមានបញ្ហាមុខរោលទទួលលំបាកលាក់ស៊ីស្បែកមុខរបស់គាត់ sensitive skin អ្នកដែលអស់គ្នាមាន skin care ប្រើខ្លួនឯងប៉ុន្តែចង់បានជាប្រភេទវីតាមីនបន្ថែមអ្នកនរគ្នាប្រើប្រាស់ជាមួយនឹងវីតាមីនកកំណាត់សាច់មុខរបស់ Brand Mi Sunflower បងប្អូនខ្ញុំប្រើប្រាស់ជាប្រចាំរាល់ថ្ងៃនិយាយទៅភ្ញៀវខ្ញុំនៅប្រាំងបងប្អូនអ្នកដែលគាត់ប្រើជាមួយនឹង cream La Mer cream Clarins អីក៏បានដែរប្រើសេរ៉ូមប្រើ cream បងអ្នកនរគ្នាដាក់វាបន្ថែមពីលើពីព្រោះនេះគឺជាកពូលវីតាមីនដែលជួយទៅដល់ស្បែកមុខរបស់យើងចាអ្នកដែលគាត់មុខរោគកទួលលមាស់អាចរុយស្បែកមុខរនាំងការពីស្បែកមុខរបស់គាត់គឺខូចចាស្បែកមុខគាត់ស្ដើងខ្លាំងអ្នកនរគ្នាប្រើប្រាស់ជាមួយនឹងប្រភេទចា795ដុល្លារនេះបានមកខ្លងតែ20000រៀលទេតែគេយកប្រើសិទ្ធិផ្គប់មីឡាម៉ែខ្ញុំស្បាត់ដាក់ក្បាលខ្ញុំអត់កុហកអីបងប្អូនអញ្ចឹងសម្រាប់ដែលគាត់នៅប្រទេសបារាំងចង់បានជាមួយផលិតផល Mi Sunflower អ្នកនរគ្នាតាក់ទងមកខ្ញុំបានណាសម្រាប់ដែលគាត់នៅប្រទេសបារាំងអញ្ចឹងសូមបញ្ជាក់ណាបងប្អូនល្អខ្លាំងមែនតើសម្រាប់សុខភាពស្បែកមុខរបស់យើងឲ្យមកខ្លងតែ5រៀលបើប៉ុន្តែ quality អត់ចាញ់ brand លំដាប់លំដាប់ទេនិយាយតើនេះគឺយើងអាចប្រើវីតាតេក៏បានប្រើផ្គប់ជាមួយផលិតផលដែលអ្នកនរគ្នាប្រើថ្ងៃក៏បានដែរប៉ុន្តែសូមផលិតផលសុទ្ធមិនថារបស់អាមេរិកផលិតផលរបស់ឥណ្ឌារបស់ប៉េរូផលិតផលរបស់សិង្ហបុរីឬមួយក៏ផលិតផលចារបស់បារាំងអីក៏ដោយលាបបានលាបគ្រប់មុខប្រើសេរ៉ូមប្រើគ្រីមអ្នកនរគ្នាប្រើវាតាមក្រោយតែបើអ្នកធ្លាប់ប្រើជាកាត់ជាប្រជាតិស្តេរ៉យមកពីមុនគួរតែផ្អាកមុខរយៈពេលមួយអាទិត្យសិនបានចាប់ផ្ដើមលាបវាបងប្អូននៅមុខអាឡងសាហាវតែម្ដងចាតប់មួយគូសិននេះទៀតមែនឲ្យអើយតែម្ដងចាអញ្ចឹងមួយទៀតអ្នកដែលគាត់មានបញ្ហាក្លិនក្លៀកសាក្លៀកក្លៀកមានដុំពោកក្លៀកគាត់ឡើងខ្មៅបងប្អូននេះខ្ញុំយកមកប្រាំងលាបលងអស់បាត់ទេបងប្អូននេះបងប្អូនកុំព្រួយបារម្ភឲ្យតែមានជាមួយនឹងលេក្លៀកប្រែមី sunflower នៅក្នុងដៃណាបងប្អូនចាខ្លងធំនេះតម្លៃ15ដុល្លារខ្លងតូចនេះតម្លៃត្រឹមតែ5ដុល្លារតែប៉ុណ្ណោះបងប្អូនសម្រាប់អ្នកដែលគាត់ចាមានក្លៀកខ្មៅខ្លាំងចាក្លៀកគាត់នេះមានបញ្ហាឆ្អេះឆ្អាបសាដាក់គេបងប្អូនបំបត្តិក្លិន100%តែម្ដងបងប្អូនប្រើត្រឹមតែ3ថ្ងៃតែមួយអាទិត្យចាប់ផ្ដើមឃើញផលឃើញក្លៀកអ្នកទាំងអស់គ្នាចាប់ផ្ដើមចាប់បាត់ក្លិនហើយជាពិសេសក្លៀករបស់យើងគឺឡើងសស្អាតត្រឡប់មកវិញហើយពេលចុះប្រើកាត់ខ្មែរដែរបងប្អូនអញ្ចឹងខ្ញុំនិយាយមែនតើសម្រាប់អ្នកដែលគាត់មានបញ្ហាក្លិនក្លៀកទំនុកចិត្ត100%ធានាដាក់ក្បាលឲ្យចាគឺផលិតនៅប្រទេសកូរ៉េបងប្អូននេះខ្ញុំនិយាយមែនតើណាល្អខ្លាំងតែម្ដងខ្ញុំឡើងទៅដល់រោងចក្រកូរ៉េទៀតចានិយាយទៅល្អខ្លាំងមែនតើសម្រាប់លេខក្លៀកមួយនេះបងប្អូនខ្លងតូច20000ខ្លងធំ5 10ហើយមួយទៀតអ្វីដែលខ្ញុំមកប្រាំងបងប្អូនខ្ញុំអត់អត់បានទេចាជាមួយនឹង X វីតាមីន X គុណ22សេរ៉ូមខ្ញុំបានយកមកបងប្អូនដោយសារតែវាធ្ងន់ពេកខ្ញុំទុកនៅស្រុកខ្មែរចានេះជាប្រភេទចានេះវីតាមីន X គុណ22ដងតែឥឡូវវាឡើងដល់70ដងបងប្អូនពលលួននៃការសលួនសាហាវចាផលិតផលរបស់វៀតណាមបងប្អូនទាំងអស់គ្នាចានេះគឺយើងធ្វើនៅរោងចក្រវៀតណាមនេះគឺជួយពលលួននៃការសសសាហាវតែម្ដងបងប្អូននិយាយទៅនេះគឺជាប្រភេទវីតាមីនចាដែលកំពូលចម្រាញ់មកបងប្អូនលាបវាជាមួយនឹងលេរបស់យើងប្រើជាប្រចាំមកបងប្អូននេះដាក់មកមែននេះសាច់ស្អាតសាហាវហ្មងមានសំណើមហើយសាច់យងម៉ត់ភ្លឺតែម្ដងបងប្អូនចានេះលាបវាជាមួយនឹងអុកមាសចានេះអុកមាសហ៎បងប្អូននេះខ្ញុំលងអស់បាត់ទៀតទេបងប្អូនយកមកលាបមកបងប្អូនប្រសែតហ្នឹងណាកុំភ្លេចបន្ថែមជាមួយនឹងប្រេងផងដើម្បីធ្វើឲ្យស្បែកយើងកាន់តែបាត់សង្វាលឿនជួយធ្វើឲ្យឲ្យឲ្យអាអាដែលយើងប្រើហ្នឹងបងប្អូនគឺវាសពលោកដងខ្លួនគឺស្បែកយើងកឡូកលា skin មានសំណើមតែម្ដងស្អែកឡើងអត់លាបលេក៏អត់ក៏អត់ស្ងួតស្បែកទេបងប្អូនចា body oil នេះខ្ញុំមកតែជាង10ថ្ងៃខ្ញុំប្រើអស់ប៉ុណ្ណឹងខ្ញុំចូលចិត្តប្រើខ្លាំងណាស់ដាក់វាជាមួយនឹង scrub ក៏បានប្រើវាជាមួយនឹងចាក់អុកមីក៏បានហើយត្រូវប្រើវាជាមួយនឹងអុកប្រាក់ក៏បានតែអុកប្រាក់ខ្ញុំបានយកមកដោយសារធ្ងន់ពេកខ្ញុំព្រោះអុកប្រាក់វាលាបទៅវាអត់សដូចមីអុកមាសនេះមីអុកមាសដាក់មួយវីតាមីនមែនបងប្អូនអើយដាក់តិចតិចមកលាបមកបងប្អូនអើយសសាហាវតែម្ដងចាំនេះនិយាយទៅវីតាមីននេះគ្រាន់តែលាបវីតាតេក៏សាច់ស្អាតបងប្អូនចានេះយប់ឡើងអីចាមិនបាច់លាបលេបប្រឆោតក៏បានដែរលាបវាតានេះក៏ដើរលេងផឹកស៊ីមួយប្រឃុញសថ្លាស្អាតហ្មងបងប្អូននេះខ្ញុំនិយាយមែនតើហ្នឹងដាក់ចូលដាក់ចូលហ្មងហាក់មានកកកប្រទេសបតាអីនៅលើខ្មងដៃខ្មងជើងយើងណាបងប្អូនជាមួយនឹងវីតាមីនអាពលឿននៃការសរហូតដល់70ដងនេះចា72ដងឥឡូវហ៎ញ៉ែបងប្អូនអ្នកលាបមកនេះសថ្លាស្អាតហ្មងបងប្អូនខ្ញុំពេលខ្លះខ្ញុំចេញទៅក្រៅអញ្ចឹងទៅខ្ញុំលាបដែរណាបងប្អូនចានេះហើយសាច់ខ្ញុំមកវាសស្អាតស្រាប់ឯបងប្អូននេះគឺលាបមកគឺស្បែកយើងស្អាតខ្លាំងបន្ថែមជាមួយនឹងប្រេងបងប្អូនបែ quality តែម្ដងអញ្ចឹងខ្ញុំបញ្ជាក់ចឹងសម្រាប់អ្នកគាត់ចិត្តកម្មវិធីមង្គលការចិត្តកម្មវិធីឡើងផ្ទះខួរកណាត់ឬមួយក៏ថាយើងចង់ស្អាតសម្រាប់ខ្លួនឯងកំពុងតែហូបផលិតផលដែលសសដែលសុវត្ថិភាពសដែលមានផលប៉ះពាល់ទៅដល់សុខភាពស្បែកអ្នកទាំងអស់គ្នាប្រើប្រាស់ជាមួយនឹងផលិតផល Mi Sunflower ដែលជាប្រភេទអុកប្រាក់អាចវីតាមីនគុណ22បន្ថែមជាមួយនឹងប្រេង3ហ្នឹងមកដាក់សេរ៉ូមទៀតអាសែតនេះគេលក់មានសេរ៉ូមតែញ៉ាំបានយកមកនិយាយប្រាប់ថងការប៉ັດតែម្ដងដាក់3នឹងចូលគ្នាបងប្អូនហើយខ្ញុំមកដល់បារាំងណាបងប្អូនក៏ខ្ញុំយកមកដែរបងប្អូននេះដាក់មកលាបមិនមែនសាច់ស្អាតសាហាវបងប្អូនចាស់នេះដាក់ចូលដាក់ចូលផលិតផល Mi Sunflower បងប្អូនណាមិនមែនលាបទៅចូលហាញ់លើស្បែកកកបតិបតៈហៀហោលេអឡាអត់ទេបងប្អូននេះលាបមកនេះស្បែកស្អាតសាហាវតែម្ដងចាស់នេះលាបមកសាច់ស្អាតណាបងប្អូនអើយណាដាក់មកនេះសាច់ស្អាតសាហាវនេះមើលឃើញអត់លេប្រែននេះបងប្អូនលាប7ជាន់ក៏នៅតែចូលដែរតែដូចខ្ញុំបញ្ជាក់ចឹងណាបើអ្នកទាំងអស់គ្នាដាក់ជាមួយនឹងប្រេងវាពិបាកញីចូលបន្តិចប៉ុន្តែបើថាវាពិបាកញីចូលគឺបងប្អូនដាក់មកកង្ហាទៅស្ងួតអស់ហើយបើហ្នឹងសម្រាប់អ្នកដែលគាត់លាបច្រើនណាព្រោះខ្ញុំបងប្អូនមកកំប៉ុងចឹងណាខ្ញុំលាបអស់ហើយ7ថ្ងៃចា ហើយនេះបងប្អូនខ្ញុំលាបនេះហាអត់មានបានខ្វេះមកតួខ្លួនខ្វេះដាក់តដៃទេព្រោះខ្ញុំចូលចិត្តពាក់អាវដៃខ្លីហ្នឹងទៅខ្ញុំត្រូវការឲ្យដៃខ្ញុំឃើញសឃើញស្អាតចឹងណាបងប្អូនអញ្ចឹងអ្នកទាំងអស់គ្នាចាគួរតែប្រើទៅជាមួយផលិតផល brand មី Sunflower ល្អគ្រប់មុខហើយខ្ញុំ BA ផលិតផលរបស់ brand មីគ្រប់មុខតែម្ដងគ្រាន់តែថាមកប្រាំងនេះខ្ញុំដាក់អវ៉ាន់ brand នេះមកលក់ផងអីហងអញ្ចឹងទៅខ្លះក៏បានយកមកគ្រប់ខ្លះក៏យកបានមកគ្រប់អ្នកទាំងអស់គ្នាគាត់មើលបើអត់ល្អញក់មានបានកាន់ឲ្យគ្រប់មុខទេហើយដូចជាចឹង brand មី Sunflower បើសិនមកថាគាត់អត់យក BA ក៏ផលិតផលគេរកអីលក់អត់មានដែរសំខាន់ដូចជាចឹងផលិតផលមានគុណភាពម្ចាស់ផលិតផលមាន credit ហើយសំខាន់អតិថិជនក៏គ្រប់ត្រច្រើនខ្ញុំជា BA នេះផ្សាយក៏មានទំនុកចិត្តដែរពីព្រោះអីផលិតផលរបស់គាត់ចាគឺល្អគ្រប់មុខបតមីលាបតមីលាហឹមថាមើលចាចាថាមើលហឹមយើងទៅណាធ្វើអីធ្វើអត់ខ្វល់អឺបុកហ្នឹងឯងហឹមនេះនៅលើវានាំគេនាំគ្នាចេញទៅក្រៅហើយអញ្ចឹងបងប្អូនណាខ្ញុំសូមបញ្ជាក់ណាសម្រាប់ផលិតផល Brand Sunflower បងប្អូនខ្ញុំ live នេះគឺ live ចេញពីប្រទេសបារាំងអត់មែននៅប្រទេសខ្មែរទេគឺមានលក់ជាមួយផលិតផល Brand Sunflower បងប្អូនអ្នកដែលគាត់នៅប្រទេសបារាំងចង់បានផលិតផលនេះអាចតាក់ទងខ្ញុំបានតែបើសិនបើថាអ្នកនៅខ្មែរអាចរកទិញតាមដេប៉ូតាមទីផ្សារឬមួយក៏ដំណើរចាច់ចាយនៅប្រទេសខ្មែរទៅបងប្អូននិយាយទៅមានច្រើនមុខណាស់ហើយខ្ញុំសូមបញ្ជាក់ណាបងប្អូនណាមានលុយប៉ុណ្ណាក៏ដោយចាអ្នកធំអ្នកតូចចាលោកមទាវអីក៏ដោយនេះ795ដុល្លារព្រោះអ្នកខ្លះគាត់តែលឺមកគឺគេប្រើហីប៉ុន្តែសាក់សិនពោខ្ញុំនៅប្រាំងខ្ញុំស្បត់ដាក់ក្បាលឲ្យគាត់យកទៅលាបមួយឡាមាស្អាតទៅហើយប្រើមួយគ្រីមក្លារីនប្រើមួយគ្រីមកូរ៉េគ្រីមជប៉ុនក៏ដោយបងប្អូនចាឃើញវាអញ្ចឹងណាបងប្អូនណាកុំថាវាថោកអត់ថោកទេខ្ញុំគាត់ថាវាថ្លៃតម្លៃសមរម្យបងប្អូននិយាយទៅដូចខ្ញុំអ្នករៀងចាយអញ្ចឹងណាខ្ញុំលាបបានខ្ញុំរៀងអ្នកចាយលើរៀងយើង BA ខ្ញុំបានប្រើ free ខ្លះទិញខ្លះបងប្អូនមកខ្លងនេះខ្ញុំប្រើបានតែ4ទៅ5ថ្ងៃទេអ្នកដែលគេចេះសំចាយ10ថ្ងៃទេអញ្ចឹង10ថ្ងៃវា5រៀលបងប្អូនណាកុំគិតថាថោកអត់ហ៊ានលាបណាអឺសាក់សិនបងគ្រីមឡាម៉ែដូចខ្ញុំនិយាយមែនតើហើយបើថានេះវាជួយពលឿនចានៅរាល់បញ្ហាស្បែកមុខអ្នកដែលគាត់ខូចរនាំងការពីស្បែកមុខរបស់យើងណាអ្នកនរគ្នាប្រើប្រាស់ទៅគឺអ្នកនរគ្នាទទួលទំនុកចិត្តបាន100%និយាយទៅដឹងគេធ្វើអីនៅក្រោយហ្នឹងណាមកតឹងកៅ ហ្នឹងនិយាយចឹង លែងកើតដើមមកទៀតហើយហឹមប្តីគាត់មកទៀតហើយបងប្អូនអង្កាញ់នេះអ្នកអង្កៅគាត់ធ្វើអង្គុយកងតាក់ខ្លាអង្គុយអីដើម្បីតាក់ទាញប្តីឯងអង្កៅ មើលមួយនេះទេ ហាមើលប្រាប់មកឥឡូវនៅមានចិត្តអីមួយប្តីអត់ទេតាំងតែប្តីអង្កែមួយរយៈនេះមកឃើញធ្វើខ្លួនស្អាតស្អាតណាអូវាដើរមកទៀតហើយបងប្អូនចាបាយកុំឲ្យឃើញប្តីអង្កែព្រោះដោយសារនោះវាគ្រាន់តែជាអតីតទេវាមិនមែនបច្ចុប្បន្ននេះបច្ចុប្បន្ននេះខ្ញុំមិនប្តីអង្កែវហ៎អើតាប្តីអង្កែឃើញនឹងអង្កែលង្ហៀទឹកមាត់លេទឹកមាត់លក្អឹកក្អឹកនេះ ដែរ កៅឯងកុំនិយាយក៏ប៉ិតខ្លួនឯងនឹងចង់គេដល់សោះ អត់ទេអស់ហើយ ឥឡូវប្តីអង្កែសុំផ្ញើកូន3ទៀតឈប់យកហើយ នៅផ្ញើតាមណា បងប្អូននេះបង្កើតគេធ្វើអង្គុយកងតាក់ខ្លះឲ្យដៃប្តីអតីតប្តីព្រោះនេះបងប្អូនម៉ែឪបែកគ្នាមែនចាតែគេឪគេក្នុងនាមជាឪគឺគេមានសិទ្ធិមកជួបកូនចៅរបស់គេមិនមែនយើងផ្ដាច់ពីឪគេបានទេបងប្អូនចាអញ្ចឹងក៏បង្ការមិនលេងជាមួយនឹងកូនទៅវាបូករួមជាមួយនឹងបង្ការពេលខ្លះគាត់ស្លៀកប៊ីកានីស្លៀកអាតំណប់ស្លៀកអីចឹងណាពេលខ្លះប្តីគាត់មកចឹងទៅគាត់អង្គុយនៅសរងគាត់ថែជើងឡើងឆាញ់ចឹងទៅកាអញផ្ទះហាច់មាត់ហ៎ខ្ញុំនិយាយសាត់ពាក្យប៉ាត់បងប្អូន អត់មានប៉ាត់ទេអូប៉ាត់មិនប៉ាត់រោ បង្ការឥឡូវក៏រៀនលមាស់តិចតិចដែររៀនកែមកែមណារៀនលមាស់រៀនជីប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 ដែរក៏ធ្វើត្អូនអាក៏ថាគាត់ខានបានកបាកំពូហាហាយូរដែររៀនឃ្លានម៉ែណាំកៅ អើយហត់កាត់ ទៅមិនអីទេចាំទៅខ្មែរទៅចាំខ្ញុំបុកលើអាស្ទៀវ10 20អ្នកតម្រង់ជួលចាំលំកៅឯង ងាប់ ទៅបើកុំព្រួយបារម្ភបង្កើនោះគាត់ថាគាត់នេះដែរបងប្អូនក៏រៀនលមាស់អាឡែងកែមកែមបរិវេណនោះតិចតិចដែរគាត់ថាខានយូរក៏ប្រាប់ខ្ញុំអញ្ចឹងណាឥឡូវមិនមិនទៅខ្ញុំផ្ញើកូនមួយអង្កែហ្មងតើអឺ ចេះប៉ាត់មែនទេ ហើយពេលឲ្យតែប្តីគេមកចង់បងប្អូនធ្វើខ្លួនធ្វើអីនិយាយទៅយើងអត់យកគេវិញទេយើងអត់យកគេវិញទេបង្កើមិនបង្កើនិយាយណាថាវាមកសប្រាយទេមិនមែនមកក្នុងការប៉ាត់ទេបង្កើថាសុកសុកមកឯងអញ្ចឹងបង្កើដឹងបង្កើមិនទៅយកក្រែមយកម្សៅលាបទៀត អត់មានរៀបទេណែ អានេះដោយសារបង្កើដឹងខ្លួនមុន ណាទូមកលេបអត់លេបគាត់ លោកបងប្អូនប្តីអង្ការគេពងនិនហោះគេនាំកូនគេទៅដើរលេងនៅក្រៅហោះអញឡាយអីមួយឈ្មោះបានហើយថ្ងៃសៅរ៍ឪវាយកទៅក្រៅទៀតតិចលៀនថ្ងៃសៅរ៍ទៅទៀតបងប្អូនដូចជាថ្ងៃអាទិត្យប្រហែលជាពួកខ្ញុំទៅលេងចំការម្កាមើលមើលនៅចំការឥឡូវមាន strawberry មានអីមិនមិនទៅថ្ងៃអាទិត្យនាំពួកវាទៅលេងចំការ strawberry ចំការអីបងប្អូនមើលចង់មើលវីដេអូអត់ថ្ងៃអាទិត្យថ្ងៃសៅរ៍ពួកវារវល់ទៀតពួកមិនអស់នេះរវល់ទៅហើយជាងខ្ញុំទៀតយើងចង់ជួបវាតតែមានមកមានពេលមានថ្ងៃត្រឹមត្រូវបងប្អូនឥឡូវប្រត់ប្រាស់ទៅអស់ទៀតហើយកាលីជីវ៉ាអ៊ូ Kay, tu m'enlèves ça tout de suite. យ៉ា Tu sors pas comme ça, là, on dirait une folle. អូលើវាទៅគូមកគូមកហើយវាដើរចេញក្រៅម៉ែវាថាចាក់ហែងមិនទៅចេញដល់អញ្ចឹងឯងលុបមកចេញហែងមើលមកហែងមកដូចមនុស្សឈួតនេះឥឡូវកាមិញអូនកាគេធ្វើមកប្តីយើងគេធ្វើផ្សេងស្ញាយផ្សេងស្ញាយមកកាអញក៏មិនល្អដែរ បងសាយមីកាលីបើអត់ឃើញមុខវាទេ អើយមីកៃលីឆោចិត្តប្តីបង្ការឯងនេះបង្ការឯងចង់សើចដល់អាណាប្រកាសដឹងចិត្តខ្លួនឯងមិនបាច់មកធ្វើវោចវ៉ាចេះហត់តាក៏អត់មានណាគេប៉ុនទេចរិតបង្ការឯងអញ្ចឹងមែនអូយមកហើយនោះ អឺអ្នកចង់ឃើញអត់ឃើ អូ ញ យពាក់ខ្សែកពាក់អីទៀតឲ្យឃើញណា សាយកបងអ្នកទិញឲ្យសោះឆ្កាមួយពាក់ដែរ អូឡើយឃើញណារៀនតបាត់កៅអូពុកម្នាក់តំមានវាសនាខ្សែកបង្ការទិញឲ្យវាមែន យូរ ពាក់ធ្វើអង្កែឃើញហ្នឹង ឆ្នាំហើយ វិពាក់ធ្វើអង្កែឃើញស្ដាយវានឹកវាហ្នឹងណាចង់សុលអង្កៅឯងហ្នឹង អូ សុតគេនិយាយទៅខ្សែកទិញឲ្យគេពាក់3 10ឆ្នាំមុនដល់ពេលគេយកខ្សែកមកពាក់វិញសុតជេរគេអាចឆ្កែអូយខែងឲ្យឆ្កែចុយឡើងបានកូន4 5ហ្នឹងតាអីអញហត់តាចង់ឲ្យបើថាមនុស្សរបៀបតាពេលបែកគ្នាហ្នឹងគេហ្នឹងគឺអាក្រក់គេហ្នឹងជាឆ្កែគេហ្នឹងជាចុះបង្កាញ់ជាស្អីចោះមិនឲ្យឆ្កែមលោបឡើងបានកូនឡើងច្រើនពេញផ្ទះនេះ អេគេមានល្អរបស់គេដែរតែភាគច្រើនវាឆ្កែមែន ចង្ការឯង អើបងដឹងបងគិតមើលថាបងទៅសัตว์អីបង ហើយអាចអាប្តីគាត់នឹងមកធ្វើយកសែកគេពាក់ឲ្យគេពលានចេញពីកដូចខ្ញុំអញ្ចឹងហើយមកកើតឃើញគេពងមួម៉ៅក្តៅផោងអាចនេះប្តីមកម៉េចនិយាយទៅនៅពួកនោះវាសុំមើងកៅប្តីកៅស្អាតថ្ងៃឃើញគូថ្ងៃហៀតុកចងមកគុណឡាយឡាយមកអេងមកអេងមកថ្ងៃដល់ថ្នាក់បង្កៅទប់លែងជាប់ថ្ងៃឃើញគេមកអើយឃើញគេថ្ងៃតិចថោបង្កៅដកកអត់ទេណាគឺបង្កៅពងចោលតែបើហៅឡចឹងណា អត់មានទេ យាយកៅនឹងសៀកខោបាត់សៀកខោពងជិបអូជិបចាគាត់ថាគាត់រៀងជូរមកដែរមួយរយៈនេះហា ដល់ចេញហើយឡើយ បងតាអាធ្វើអញ្ចឹងដូចប្រច័នស្អីហងអញប្រច័នបង្ខំឈួតម៉ាក់តាអឺស្ទៀវសាហាវចង់មើលកូនកូនបង្កៅវាទៅមកឪវា នេះឲ្យវានេះចេញ នេះឪវានឹងនេះបងប្អូននេះនេះឪវានេះបងប្អូនចាឪវាចាញ់មកលើកុំមាត់ចាំមើលប្តីបង្កៅបងប្អូនឆា មុនចេញពីផ្ទះក៏ នេះឃើញអត់ប្តីគាត់អឺនោះមកហើយវី អេសាបាប៉ាក្លេកមើលបែកជើង អឺហើយមិនពាក់បិជើងចឹងនេះគេចេញទៅក្រៅមកឪគេបងប្អូនឪគេយកទៅដើរលេងនៅក្រៅផ្ទះហើយមកគេធ្វើខ្លួនហើយគេមកប្រាប់ម៉ែគេមកពាក់បិជើងហ្នឹងទៅកៅដូរបិជើងវានោះប្តីគាត់ឃើញអត់អត់ដិតប្តីណាមិនមែនប្តីឡើអាដិតប្តីឃើញនៅថ្ងៃឃើញនៅមានអាយ៉ាកៅធ្វើលឹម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 ដាក់គេទៅនេះ កាយឃើញនេះកាយឃើញថាឡែមឡែមដាក់គេទៀតបងប្អូនឃើញអត់ថាបងស្រីអញហ្នឹងថ្ងៃទុកចិត្តទៅថ្ងៃគិតមើលបើមនុស្សស្រីអត់ល្បីចាំមិនអាចទៅសុកសុកមានកូន5បានទេថ្ងៃត្រូវចាំត្រូវចាំបងស្រីអញពេលខ្លះអញមិនដឹងថាមិនគាត់តាមផ្លូវណាបើគាត់ធ្វើឃើញគេរកដកគាត់លត់ចឹងគេពាក់សែកទិញឲ្យកាជេគេអាចឆ្កែអាអីញ៉ាត់មកទៅឯងបងប្អូនគេដឹងជូនទៅឃើញហ៎ប៉ាត់អត់ថ្ងៃឃើញប៉ាត់អត់ចាមកមកបង្កៅខូនហើយគឺបើកលាងប៉ុណ្ណេះណាអត់ទេឃើញទេបងប្អូនមើលទឹកមកគាត់គឺគាត់សប្បាយចិត្តអញញ៉ាំមកញ៉ែបង្កៅខ្ញុំស្គាល់បង្កៅអញណា ឡើយអត់មានស្នេះទេបើបងឲ្យមែននឹងការក៏បានដែរបងវាឲ្យ អត់ឲ្យទេហ៎ អូយអត់ទេតែអស់អស់ហើយសំបអត់បងថាអស់អស់ហើយ ណ៎ប្តីក៏ស្អាតឃើញស្អាតអត់ថ្ងៃមើលថាមិនថ្ងៃយល់អត់ម៉ាក់តាប្រច័នបង្កៅហើយអេមានអាយ៉ាមកអញជេរថ្ងៃថាខ្ញុំប្រច័នបង្កៅឯងនេះ តាមអត់បានទេលេខគេមានគូសកលរបស់ ឥឡូវឃើញនៅឃើញប្តីបង្កៅនៅបងតាណាកែនស្រុកថ្ងៃអត់មានកែនស្រូណារក្សាសម្បត្តិគេដូរឈ្មោះណាគេឈ្មោះរក្សាសម្បត្តិអាកែនស្រូឈ្មោះរក្សាសម្បត្តិមីកែលីឈ្មោះបតុមមីលាអាមីឡានគេឈ្មោះអាកុចហើយមីចៃឡាកៃឡាមីកូនភ្លុកគេឈ្មោះមីសៃមាសសៃប៉ាច់ថ្ងៃត្រូវចាំយល់ទេត្រូវចាំហើយដូចនិយាយចង់បងប្អូនណាតិចឃើញខ្ញុំឡាយដាក់ផលិតផលមីច្រើនហ្នឹងគឺដោយសារតែខ្ញុំនៅប្រទេសខ្មែរអត់ទេគឺនៅបារាំងហ្នឹងឯងបងប្អូនចាគ្រាន់តែថាផលិតផលមីមានស្តង់ដារមានគុណភាពអញ្ចឹងយើងអាចដឹកជញ្ជូនដល់បានទីគ្រប់កន្លែងយើងយកមកឲ្យមានសុវត្ថិភាពមានហានិភ័យទេ ហើយមើលហើយណា បង្ការឯងឃើញក៏អត់មើលគេដែរខ្ញុំមើលតែខ្ញុំតា ទេ ខ្ញុំអត់មើលតែខ្ញុំបង្ការមើលតែអីដែរបង្ការចង់មើលគេបង្ការនិយាយទៅ ណាលេខក៏បងហៅមកអង្គុយចិត្តបងវាអង្គុយដែរនេះ ណាក៏ញញស្បូនមែនសិតតែហៅគេមកអង្គុយហើយតែបើគាត់ឲ្យហ្នឹងពេលណាក៏បានដែរតែគាត់មិនឲ្យគាត់អស់ហើយយ អត់ទេមែនណា ហ្នឹងហើយថ្ងៃមុនវាប្រាប់ខ្ញុំไปដាក់ក្បាលចូលផ្លុងផ្លុងលេងនៅក្នុងហ្នឹងនេះ ណោះឥឡូវប្តីទៅបាត់ទៅយកកូនទៅបាត់ទៅនិយាយទៅឥឡូវធ្វើមកចេះឥឡូវបង្កាញ់មានអារម្មណ៍ថាលមាស់អីតិចតិចអត់ខ្ញុំសួរត្រង់ណា ចាអត់មានលំអត់មានអីសោះ អត់ទេយើងជាប្រជាជនខ្មែរគេអត់ឲ្យនិយាយអត់ឲ្យនិយាយកុហកអីថាឥឡូវក្នុងចិត្តរាល់ថ្ងៃមានអារម្មណ៍ថាវាស្ងួតអីយើងវារបៀប ស្ងួតជារបៀបពេលខ្លះត្រូវការសើមសើមអីខ្លះឥឡូវប្រាប់ត្រង់មក អត់ទេអត់ចង់ អឺចាំណាគេមកនិយាយល្អប្រាប់ខ្ញុំថាយូរឲ្យខានគេសុលនេះ អត់ទេអូនឯងថាបើស្អីគេមុនទៅស្រុកខ្មែរឲ្យទៅអីគេពិនិត្យឈាមពិនិត្យអីក្លោបងមានរោគមានអីមុនទៅវះកាត់អីណាតែបងថាអត់មានទេសុខភាពល្អទេ100% អឺឥឡូវមកហើយចុះឥឡូវសុខភាពល្អមកខ្ញុំអង្គុយចាស្អុយអីមហិតមហិតហ្នឹងនេះស្អុយដូចយឺយឺចាំបង្កើស្អុយដូចបកាក្រៀមនេះ អត់មានស្អុយទេចា អឺកៅកាត់អីនោះអឺឲ្យម៉េចដូចរៀងក្លិនអីដូចរៀងក្លិនដូចទឹកត្រីទឹកត្រីស្ករមិនបង្កាញធ្វើកពុបទឹកត្រីធ្លាក់លើខោអី អត់ទេក្លិនមិនបានមកដាក់ ឥឡូវបងប្អូនឃើញប្តីបង្ការស្អាតអត់ឥឡូវសួរសិនណោះគេដាក់ចង់ឃើញប្តីបង្កៅថ្ងៃមិនទៅសេបង្កៅបងក្វៅបងក្លៅបងកៅមិនអងណាស្រីមាសស្រីពេជ្រស្រីមាសស្រីពេជ្រទៅបាត់អីដូចអត់ឃើញរក្សាសម្បត្តិឥឡូវឃើញតកៅបែកសិនអើយនិយាយដើមមីកៃលីមួយមកបងឃ្លានស្ដាប់វានិយាយដើមមីកៃលីកាហាវនិយាយទៅចង់តែចាក់មកសមអញ្ចឹងណា បង្កៅហ្នឹងគាត់ទៅសាលាហើយអាមីឡាន់ហ្នឹងអាកុចហ្នឹងគេឈ្មោះអាមីឡាន់ឈ្មោះអាកុចអាកុចហ្នឹងគឺគេកាបការបករឿងសាលារាល់ថ្ងៃហើយវាទៅលេងមួយកូនគេហ្នឹងវាអត់មានចេតនាទេតែច្រានអាកូនហ្នឹងទៅអាកូនឯងស្ពាយដៃមកខ្ញុំមួយបង្កៅទៅមិនសមឲ្យឡើងស្វាយមុខនិយាយទៅខ្ញុំមួយបង្កៅចង់ចូលសាលាមីឡាន់ណាតែចូលទៅគឺគ្រូអត់ដែរបានថាល្អណាស់អីណាតែមីកៃលីមីបតុមលាក្មួយខ្ញុំណាកូនហ្នឹងគឺគេគេថាប្រហែលគេថា parfait parfait មានថា perfect គឺអត់ខ្ចោះតែម្ដងគេទៅរៀនគឺគេល្អណាស់គឺគេស្ដាប់បង្គាប់គ្រូណាស់ណាស់តាកូនទេវាយបាក់ដៃបាក់ជើងបាក់កៅអៅហ៊ុយបង្កើម្សិលមិញយំមួយគ្រូទៀតអាតូចចិត្តតូចថ្លើមចង់ណាគាត់ថាគ្រូហ្នឹងគាត់ថាគ្រូវាឈួតទៀតតែចាកូនខ្ញុំក៏ច្រកដូចកូនអ្នកឯងដែរកូនខ្ញុំពីមុនចង់ណាដល់យកទៅពិនិត្យពេទ្យទៅមានវាមានជំងឺហើយបង្កើយំមណិតកូនដែរហើយកូនទៅច្រានគេលបាក់ដៃណាយំមណិតកូនខ្លួនឯងអានោះមកលងស្ពីដៃយកបងប្អូននៅវីដេអូខ្ញុំផលផឹកមកញ៉ាំផូតទេខ្ញុំនិយាយសត្វការប៉ាន់មីកៃលីគឺគេរៀនល្អតែអាមីឡាន់ទេគ្រូឲ្យធ្វើលំហាត់ទៅយកលំហាត់កាត់ឡើងខ្ទេចឡើងម៉ាត់អស់ហើយយើងសួរវាថាម៉េចហ៎អាមីឡាន់អញសួរឲ្យតិចមើលមិនបានអញមករៀនអញធ្វើចឹងនឹងវាឆ្លើយដាក់ខ្ញុំថាម៉េចវាឆ្លើយមកថាប្រហែលជាអឺផឹកមិញវាក្រោកមកវាវាដេកអត់ឆ្អែតជុំមិញអញ្ចឹងវាក្រោកមកដូចរៀងរបៀបថាម៉ាល់រេវីយេហ្នឹងថាម៉េច អឺបាក់បើថាគេអត់គ្រប់គ្រាន់ អឺយកមកបានដេកឆ្អែតក្រោកមកអត់គ្រប់គ្រាន់របៀបថាវាលហិតលហៃអើលហិតលហៃប្រច្រានកូនគេពេកហើយបាត់កាឲ្យគ្រូទៅលំហាត់កាត់กระดาษលំហាត់លំម៉ាត់វាកាត់ជាពីបាក់បងប្អូនវិញច្រាមលំម៉ាត់ចឹងហើយវាថាដល់ស្អីវាដេកឆ្អែតមកអាទៅគ្រាប់កុំសើចបង្កៅឯងហ៎ខ្ញុំប្រាប់ឲ្យអីអីអីនិយាយទៅគឺខ្ញុំនិយាយទៅគឺគ្រូប្តឹងហ្មងឲ្យគ្រូថតផតតាមបង្កៅមើលទៀតហើយ មែនមែន ហើយឥឡូវដល់កូនមហាចឹងបង្កើគាត់អាណិតកូនគាត់វិញគាត់ខ្លាចកូនគាត់មានជំងឺដូចកូនគ្រូហ្នឹងហើយគ្រូថាអីទេខ្ញុំនឹងជួយខ្ញុំនឹងជួយបើមីកៃលីវិញណាគូឲ្យយើងដឹងរឿងចេះអាមីឡាន់គូវាប៉ាស្គវាចាក់ហុកថែមហ្មងមែនទេបង្កើមែនអត់មីកៃលីមនុស្សពីហ្នឹងសាហាវណាស់នៅមួយខ្ញុំបានមកប្អូនគឺកណាតវាកើតមកគឺកាត់តាមណាគេកាត់តាមខ្ញុំនិងកាត់តាមម៉ែខ្ញុំបង្កើតបកែណាំងអាមីឡានមានរឿងមែនវាជន់អាមីឡានតទៅដល់បាត់អាមីឡានហូបមករួចហើយវានិយាយហូបអូយវាអញ្ចឹងហើយវាប្រាប់ខ្ញុំទៀតមិនសមចាក់ម្នាក់ឯងដឹងហ៎បង្កើមីកៃនេះប្រាប់ខ្ញុំតាចាក់បងអាលិចបងអាលិចនេះទៅចឹងណាអឺម៉ាក់ខ្ញុំណានិយាយជាមួយនឹងម៉ែហើយឥឡូវហ្នឹងគាត់យំខ្ញុំថាមិនប្រហែលដល់ថាម៉ែយំវាថាខ្ញុំឃើញឃើញនៅក្នុងភ្នែកវាថាចាំតិចចាំតិចវាទៅមើលសិនវាទៅចេញមកទៀតថាម៉ាក់ខ្ញុំយំវាធ្វើចឹងណាម៉ាក់មកឲ្យផ្លើគេវាធ្វើអញ្ចឹងហើយខ្ញុំឆាយតែមួយវាថាចាក់បងអាលិចឯងដឹងអត់ដោយសារតាមីឡានវាថាចាក់សាគុតដមីឡានវាថាចឹងណាថ្ងៃមុនណាពេលបងបងអាលិចអញទៅខ្មែរវិញបាត់ណាម៉ាក់ម៉ាក់ខ្ញុំយំខ្ញុំស្មានតែបង្កើគាត់យំនឹកខ្ញុំវាថាមែនទេដោយសារតាមីឡានធ្វើគាត់យំធ្វើបង្កើយំមីនងអូយមាត់សាហាវណាស់ខ្ញុំនិយាយមិនតែមីកៃលីនោះគឺនាំទៅខ្មែរគឺថ្ងៃត្រូវហើយគូតែស្គរបជន់ថ្ងៃអញថ្ងៃងើបមករួចមកមីស្អីបតុមមលានោះតែគេរៀនល្អល្អអាចបោះគេហើយបតុមមលាមកដូចឈើគូអញហត់ម៉ែណារក្សាសម្បត្តិអញក្អកខុងខុងខូចសួតអានោះរក្សាសម្បត្តិ គ្នាឈើ កាអញឈ្មោះអីនេះហើយឃើញប្តីមកឃើញខំប្រឹងតម្លាក់ដៃអាវចេញអាវតំណប់តិចតិចទៀតកៅ អាយអាយនេះដៃនេះតាអេអាយគេពាក់អញ្ចឹងសោះហ្នឹង ឥឡូវបង្ការគាត់បើកបេះដូងអឺទទួលមនុស្សថ្មីណាបងប្អូនអញ្ចឹងសម្រាប់បងប្អូននៅស្រុកខ្មែរអីចាបងបងអាជីវករអីលក់ទឹកលក់អីលក់ក្រែមលក់អីអាចដាក់ពាក្យយកធ្វើប្តីបង្ការបានតែត្រូវតទប់ជាមួយនឹងពួកបិសាចទាំង5ទប់ជាប់ជាប់ជាប់ទប់មិនជាប់គឺ say goodbye ទៀតហើយធ្វើមិនទេ ឥឡូវបង្កើតចេះទៅយើងជ្រុលថាយើងប្រើវាសនារបស់យើងប្រើជីវិតរបស់យើងនៅជាមួយនឹងប្តីពួកអាហ្វ្រិកហើយអញ្ចឹងឥឡូវខ្ញុំចង់បង្កើតឯងផ្លាស់ប្ដូរម្ដងទៀតទៅខ្មែរនេះខ្ញុំចង់បង្កើតទៅខ្មែរយកប្តីខ្មែរមួយយកកូននៅខ្មែរមួយទៅ អូ នាំបង្កាយទៅលេងឥណ្ឌាយកកូនមួយឥណ្ឌាមួយដែរទៅនាំទៅចិនយកប្តីមួយកូនមួយចិនមួយទៀតទៅ អឺ អើចង់ទៅយើងដល់តំណាក់កាលនេះបង្កាយខ្វល់អីច្រើននិយាយទៅយើងទៅខ្មែរយកនៅខ្មែរចឹងនាំទៅលេងវៀតណាមយកកូនកាត់វៀតណាមមួយដែរទៅដែរគ្រប់ចាស់ម្ដងមកជ្រុលប៉ុណ្ណឹងអញហត់ណាអឺ ហត់ឯងជួយមើលមែន ចាយនិយាយពីរក្សាសម្បត្តិអូរក្សាសម្បត្តិហ្នឹងគឺមានអីទេឥឡូវហ្នឹងគេគេពេញកន្លះឲ្យបងប្អូនគេមកសួរម៉ែគេចឹងទៅឥឡូវគេចាប់ផ្ដើមស្អុយឃ្លៀកគេចាប់ផ្ដើមឡើងមុនឡើងអីចឹងទៅណាគេធំហើយបងប្អូនហើយគេចាប់ផ្ដើមដោះរោមតឡាចរោមអីគេមកសួរម៉ែគេថាធ្វើមិនទៅត្រូវមានរោមមានអីឲ្យបង្កើគាត់ថៃធ្វើតែអញហ្នឹងមិនភ័ក្រ ហាច់គេកូនខ្ញុំម្ល៉េះ អូយតែឯងក៏មានរោមដែរខ្ញុំក៏មានដែរខ្ញុំដោះដល់រោមក្រិតអាចទៅដល់ញ៉ាឲ្យមើលនេះបោបាមីសៃមីសៃផិចបងប្អូនចាំទៅខ្មែរនាំថ្ងៃទឹកបងកង្កថ្ងៃទិញគេទៅមកឪគេអស់ហើយនេះបោគេដាក់ក្បាលនេះបោះមីមីមីប៉ាច់អូយអញហត់ណាស់គ្រាន់តែឃើញបោហើយគឺខ្ញុំឃើញគឺលក្ខណៈស្រើបស្រាលហ្មងដល់ពេលឃើញមកវិញបាច់មីលាទំនើងអឺអាពាក្យស្អីគេកៃលីទំនើងកូនទំនើងអីទំនើងហ្នឹងមិនថាមិនចេះបងប្អូនពាក្យហ្នឹងល្បីមកពីណាមិនគេដល់គ្នានិយាយទំនើងហ្នឹងគ្រប់គ្នានេះអញ្ចឹងបងប្អូនណាខ្ញុំបញ្ជាក់ណាសម្រាប់អ្នកដែលគាត់ចង់បានជាមួយផលិតផល Premium Sunflower បងប្អូនចាអាចប្រើបានអាចទិញបានណាបងប្អូនហើយសម្រាប់ឆុតខាងមុខនេះឃើញបង្កើតគាត់កើតរោគស្ត្រីអញ្ចឹងគាត់ថាឆុតនេះសម្រាប់បំបត្តិរោគស្ត្រីអត់ទេណាបងប្អូនអានេះគេលាបឲ្យសសាច់ស្អាតអូនចាធ្វើបានបង្កើហ្នឹងគាត់មានរោគស្ត្រីគាត់គ្រាន់គាត់អាសាធ្លាក់សរៀងមានក្លិន អត់មានក្លិនទេចាដាក់ អត់ទេខ្ញុំចេះធ្វើបាបគាត់ទេបងប្អូនអើយបង្កើគាត់នេះហើយគាត់មានអីធំក្លិនមានអីស្អុយទៀតបើខូចស្បូនអស់ហើយនឹងកាត់ចោលអស់បាត់ អត់តាន់កាត់ទេ យកខ្ញុំធ្វើកូនចាំខ្ញុំអឺជួយអឺជួយអីគេស្អីគេមីស្អីសវណ្ណដាលីងនេះថ្ងៃយកបង្កើស្រីស្រីគ្នាអញថ្ងៃស្បៀនទេមកថាគេចង់ យកធ្វើកូន ឲ្យយកធ្វើកូនមែនរក្សាសម្បត្តិសង្សារខ្ញុំនៅទីណាចតាអេញ៉ាយ៉ាថ្ងៃស៊ីហើយថ្ងៃដាក់ថ្ងៃនោះកុកហ្មងក្មួយអញតំ4 10ឯណាតែបាក់ហា បានហើយយើងក៏ 4 10ថ្ងៃងល់ចោលព្រុនបាក់អញប្រាប់ហងឯងរក្សាសម្បត្តិសង្សារខ្ញុំថ្ងៃដើរចេញថ្ងៃឡានមកបុកថ្ងៃទៅគាត់រក្សាសម្បត្តិសង្សារខ្ញុំអាណាគេយកក្មួយអញទុកអីមុខវាដូចត្រីងៀតមែនតែប្រដាប់ប្រដាវាប្រើល្អការកើតគ្រាប់ភ្លើងគេអីគេនៅតាន់ពួកថ្ងៃបើកមកនេះហ្នឹងអីស្អុយងៅហ្នឹងយហឺក្រៀមជាប់កាក់សសហ្នឹងឯងសុំស្ទាវអីសអីគេស្អីមនុស្សស្អីអានខមមិនខ្ញុំផងអានថាបាញ់មានអាយ៉ាហើយបងកាលណាមកខ្មែរថ្ងៃទី1ខែ7ហោះទៅថ្ងៃទី2ខែ7ទៅដល់បង្កាយកុំសោចនៅបង្កាយគាត់ដេក stress ដេកភ័យដេករំពើបរំភើបរំជោគរំជួគាត់យប់ពេញគឺគាត់ដេកគាត់ណាហើយគាត់ភ័យគាត់អីគាត់គាត់ stress គាត់ចង់ទៅខ្មែរនឹងគាត់របៀបថាអាយើងវាដែរធ្លាប់ទៅចឹងណាហើយ stress អត់មាននឹងអីទេចង់ទៅដល់ផ្លុំចើអើធ្វើចើផ្លុំមាត់កាត់ស្លាបកងោកឆាកាត់ស្លាបកងោកមិនស្លាប់ទេបើកាយចូលស្លាបកងោកហីអឺចងមាត់ស្បូនកុំឲ្យមានកូនទៀតហើយបន្ទាប់មកមើលបង្កើតទៅអីទៀតរផ្លុំក្បាលដោះធ្វើដោះហើយរលុបសាក់ប្តីឈ្មោះប្តីគាត់នៅចកេះនេះចោលទៀតថ្ងៃគិតមើលហើយកូន5យកទៅតុកណាអញសួរទេហើយររៀនបើកឡានទៀតថ្ងៃគិតមើល នេះដាដា អូទៅដើរចាញ់ហ្នឹង អូនលេខ អញហត់ឥឡូវថ្ងៃសួរអញហត់អត់អញនិយាយមិនតែនណាឥឡូវសួរថ្ងៃហត់អត់ឥឡូវចង់គ្រប់សពថ្ងៃមើលឥឡូវហើយខ្ញុំប្រាប់ទៀតថាបើបង្កាញ់កាត់ស្លាបកងោកហ្នឹងទៅដើរវារួចទេត្រូវសៀកសរងកថេកថេកថាអាមអីទេគាត់ទ្រាំទៅឥឡូវរត់ធ្វើដោះផ្លុំចុងដោះនិយាយទៅគឺបង្កើតគឺគាត់ខ្ញុំមានតែម្យ៉ាងទេគឺឲ្យបង្កើតដកព្រលឹងហើយយកទៅដាក់ព្រលឹងគេផ្សេងទៅស្រួលមិនកែនំហត់ទេអញហត់ណាស់ឥឡូវមិនអីមិនទេហងខ្ញុំចូលចិត្តមីលីតែមីលីប្រាប់ថាចូលចិត្តនឹងឯងទេអូខ្ញុំដឹងគេបងអូយចាអូស្អីគេឈ្មោះអូឈ្មោះឈ្មោះបង្កើតឈ្មោះសាហាវជាងមានបន្តមលាយើងទេបង្កើតឈ្មោះលីកាពិសិដ្ឋសូលីកាអើយចង់បច្ចេកមួយមានបន្តមលាខ្ញុំហ่ะប្រយ័ត្នណារក្សាសម្បត្តិប្តីខ្ញុំអេ ហើយកន្លងក្បាលម៉ែគេនេះអីហ្នឹង នេះថ្ងៃនេះសិនទៅនេះអែបអមបង្កើតិចសិនទៅ ហ្នឹង ថ្ងៃនាំតែបង្កើទៅដេទ្វាមាសដេអីទៅគឺបង្កើលើកកូនឲ្យ direct ហ្មងអញប្រាប់ថ្ងៃចេញលុយកាថ្ងៃទៀតថ្ងៃទី1ខែ7ខុកកណាត់ខ្ញុំរក្សាសម្បត្តិចាំថ្ងៃនឹងទៀតអាណាគេចុយខ្មោចអាណាគេចុយសាប់ ថ្ងៃសិតតែមកចាំថ្ងៃខួបកណ្ដាលខួបអីអាឡែមកក្មួយអញមើលមកលេងហ៊ានទឹកខ្មែរមួយថ្ងៃសិតតែចាំថ្ងៃខួបកណ្ដាលសង្សារសង្អីហ៎ដល់ពេលបើកមកដល់ពេលបើកមកក៏ដល់កិនសូប៉ុណ្នេះ អេអត់ទេបោះកិនសូ យកក្មេងបិសាចមកផងបងអូយកទៅមិនភ័យឥឡូវពួកមីស្អីមីមាសមីពេជ្របតំមីលាអាកុចអីគេបវោហ្នឹងទៅអស់ហើយ មើលមើលតាមនេះមើល មើលខ្ញុំទៅមើលខាងក្រៅសិនឃើញវាអត់ ចាំមើលនោះលោតពេញហ្នឹងមែនទេ អឺមែនតា មើលឃើញពីលើ ឃើញឃើញឃើញបងប្អូននេះអឺបតំមលាខ្ញុំហ៎បងប្អូនណា ធ្វើអី អូយ ហើយបកប បតំមលាខ្ញុំអូយដាច់តងលើបតំមលានេះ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 អូទៅនេះអូយណោះណោះមួយមីមាសមីពេជ្រអាកុចអីពងយោប្អូនវាណោះបតំមលាខ្ញុំពងយោតងអត់ឆាអូយមកដូចអ្នកខាប្រឡងបតំមលាអឺនេះបងប្អូននេះលើផ្ទះណាប្តីកៅនោះនោះប្តីកៅបងប្អូននេះនេះឲ្យមើលពីចង្ងាយនេះប្តីកៅនេះនេះអាមួយពាក់មួកហ្នឹងនេះប្តីកៅស្អាតណាស់ប្តីបង្កៅណាអូបង្កៅមានអាកូនណាអាវសប្រុសមួយដែរហ្នឹងណាគេនេះ មែនមីឡានេះ អត់ទេមែនទេមែនកុចទេអូនេះមានបតំមលាអញស្រែកឲ្យពលិតាបតំមលាហ៎បតំមលាអូយនោះបានជីឲ្យអត់ខ្វល់ទេបងប្អូននោះចាងាប់ไปអញអើយមើលបតំមលាបងយោតងហើយនោះទៅហើយនោះមកនោះមីកូនភ្លុំបងប្អូនពាក់សិតកៅអៅពណ៌ក្រហមស្មាតដូចយោដូចតងចេះហានេះអឺអឺនេះនេះមកទៅវិញនេះអឺណាកុចខូតក្មួយអញ បងហៅកុចក្មួយអញនោះកុចចុះនៅពងឆគេលបងចាំយកប្អូនអ៊ូចុះបាត់មីភ្លោះមួយទៀតតាណាបាត់ហើយបង្កៅបាត់មីភ្លោះមួយទៀតតាណាហើយនោះបតំមលាយកតងកាឃើញអត់ហ្នឹងនោះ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 មីមួយទៀតបងប្អូននោះមីក្បាច់អូយអញឃើញចាក់ប្រចាំងចេញដើមចុះនោះនេះនេះអូចាទៅហើយមកនេះនេះនេះអូយក្បាលសក់ដូចសបុកខ្មុំនឹងឯងក្មួយខ្ញុំនឹងឯងបងប្អូននេះមើលពីលើផ្ទះនេះទៅហ៎អឺ ណណណទៅវិញណមកកែងមើលខ្ញុំមិនចាក់ហុកឲ្យឃើញវាអត់មើលមួយទៀតទេណាមើលកាញ់ជេរក្បាលវាពលឺផ្ទះទៅថាត្រូវគ្រាប់នឹងទៅវិញនេះនេះបងប្អូននេះយើងយើងស្នាប់តារាល្បីបងប្អូននេះទៅវិញនេះអូចាក់ក្បាលធំខ្លាំងហ្នឹងបងប្អូននេះគេយកតងក្រុមផ្ទះទៅនេះឥឡូវយើងមើលប្រវែងកាមេរ៉ាហ្នឹងឆ្ងាយកម្រិតណាបងប្អូននេះចានេះផ្ទះបង្កាវចាឥឡូវយើងទៅស៊ូមមើលពួកបិសាចទាំងអស់គ្នាបងប្អូន1 2 3វ៉ារសវ៉ារហារស៊ីមររវ៉ាសឯណាព្រាយឯណាបិសាចនេះណានេះគឺជាបិសាចអួយឲ្យវាធ្វើរំផ្លុងផ្លុងទៀតឲ្យវាបងប្អូនចាឲ្យវាស្អាតណាស់ឃើញថ្មិញឡើងសដូចចានអាធ្វើក្រំ ជួយគេទៀត អូយបតំលាបប៊ីទៅអាកុចតាអូចានេះមីពេជ្រមកហើយនេះបងប្អូនមីពេជ្រស៊ីអាវប៉កាឈូកនេះអូយបតំលាអញមកខ្ញុំចង់ឲ្យបតំលាកលាប់តងពីអ្នកអាកុចនឹងឲ្យពោកលាមើលឲ្យបតំលាឈឺចុកចាប់ណាសៃមេសៃពេជ្រសៃមេសៃប៉ែបងរត់លេងហែតមើលហ៎ភ្នែកនឹងយកទៅណាអញពងស្នាប់ពីលើផ្ទះទៅ snap អូច្រឡំ snap ដូច snap chat snap នេះអូចាវីដេអូកូនវាទៅអូចាទៅអូទៅហើយមីមាសទៅហ៎អូចាឡើងអូមីក្បាច់ទៅបងរត់ទៀតទៅមកឪវាអឺ អូយបានតែគេប្តឹងយើង អឺអើយតាមកកៅ ចា ទៅណានៅហ្នឹងហើយ ហើយអូហើយកិនសូកិនសូ នេះរក្សាសម្បត្តិមកវិញទូម៉ងទេឆាក់សេសុំអ៊ីខេរក្សាសម្បត្តិអ៊ីសរក្សាសម្បត្តិមកសាធូបមើលរក្សាសម្បត្តិអឺអឺណារក្សាសម្បត្តិនេះបងប្អូនមើលពីលើក្រៅណាបងប្អូននោះធំណាស់ញ៉ាគេគេគេឈឺបងប្អូន មានបញ្ហាកាត់រោគបរោះ ញ៉ាំ មាននិយាយទៅវាកាត់រោគបរោះហៀតកាមុនអាយុ អូយគេទៅសង្គមដូចនេះ C'est quoi ça? Les produits លិខូយីអ្នកវាសួរថាផលិតផលហ្នឹងអីគេអីវាស្អីគេហ្នឹងបង្កើតថាផលិតផលអញឲ្យលាបទេអ្នកញ៉ាអ្នកមករក្សាសម្បត្តិបងប្អូនមានអីចង់សួរហ្នឹងរក្សាសម្បត្តិមកហើយប៉ុនតឡាចអានេះមនុស្សសរសៃតបាត់មនុស្សវាទៅបលូតវាអីឯងកៅ នេះដេកហ្នឹងណា មិនគ្មានដេកទេវាក្អកខងខងសៃខូចសួរដែរអាហ្នឹងហ៎បងទៅក្រៅទៅក្រោមដែរទៅអូខ្ជិលទៅហង ខ្យល់នេះ ឥឡូវកាអញចង់ទៅអត់ អូទៅធ្វើអីទេអូទៅអត់ ហឹមកាត់អត់គ្រប់ទឹកមិនចឹងនេះម្ដងទៅម្ដងទៅចឹង គាត់មើលវិញមានខ្យល់បន្តិចបន្តួច បងប្អូនណាអ្នកនៅប្រទេសបារាំងចង់មកផលិតផលមី Sunflower ខ្ញុំមានណាបងប្អូនចាវីតាមីនអីអីមានទាំងអស់ឆាតចូលផេកមកខ្ញុំមកបងប្អូននេះរក្សាសម្បត្តិខ្ញុំណាអូយអញអើយមុខមុខដូចច្រឡោះហើយឈ្មោះសរក្សាសម្បត្តិនិយាយទៅក៏សក់ក្បាលវាវាគេថារក្សាសក់បងប្អូននិយាយទៅគឺគេកុំឲ្យបាក់ធ្លីពេលគេដេកទៅកុំឲ្យវាកាន់តែកដាញ់កាន់តែខូចសក់អញ្ចឹងគឺគេពាក់អាស្បៃហ្នឹងឲ្យបងប្អូនដូចអ្នកធ្វើម្ហូបបង្ការគាត់ពងពិភាក្សាថាហែងទៅខ្មែរក៏ប្រាប់គេថាម៉ែខូចស្បូនណាកូនហឹមហឹម មិនតែក៏ខ្ញុំស្អាតអត់នេះកិនសូកាតូសូ ហ្នឹងហើយកូនស្អាត យីគូបូ កិនសូប្តីអញបងកៅខ្ញុំធ្វើកូនប្រសាចែតាអឺចែតាអាអត់អាន comment ចឹងអញអានហួយអញ live ផងប្រចាំងពួកមីនេះលើផ្ទះផងអញថ្ងៃធ្វើម៉េចត្រូវចិត្តពួកថ្ងៃមានអាចាអញហត់ណាស់ហើយអញចង់ឈួតនេះអញប្រចាំងពួកមីនេះទៅលើផ្ទះហោស៊ូមទៅស៊ូមមកផងអាណាស្អុយក្តាប់កៅហងអីហង ដែរ អត់ទេហ៎អត់ទេយេសង្សារខ្ញុំមកវិញហើយមានអាលាយថ្ងៃដកចេះឈឺឆឹងអញប្រាប់ថាអត់ទេណែដឹងអាកិនស្រូវាចង់អាដឹងតែអាសម្បត្តិរក្សាអារក្សាសម្បត្តិខ្ញុំវាចង់បានប្រពន្ធអីអត់បងប្អូនពួកថ្ងៃខកចិត្តហើយស្អីវាថាវាមិនមែនខ្មែរអធិស្ឋានអញឲ្យថ្ងៃទាយថ្ងៃទាយត្រូវអញឲ្យថ្ងៃ10ពីកែកុំមាត់ Je sais pas moi. វាអត់ចាប់អារម្មណ៍ស្រីខ្មែរទេបងប្អូនឲ្យថ្ងៃទាយឥឡូវឲ្យទាយថាអារក្សាសម្បត្តិខ្ញុំហ្នឹងវាចង់បានប្រពន្ធជនជាតិអីមើលថ្ងៃសាក់ទាយដកខ្មែរចេញមួយវាអត់ចង់បានខ្មែរទេឲ្យថ្ងៃទាយ Moi je dis pas qu'il est origines. ថ្ងៃលឺឲ្យគឺពួកថ្ងៃខកចិត្តខ្លាំងហ្មងស្រីដែលវាចង់នៅជាមួយណាឥឡូវថ្ងៃដាក់ comment ណា Pas d'Indien. អញឲ្យថ្ងៃទាយថាសះអី អូខុសហើយកុំតាន់និយាយព្រោះតែនិយាយហាចេញពីចិត្តគេថាអត់ទេ ហ៎ចុះខ្ញុំខុសវិញទៀតណា អឺខុសហើយថាសអត់យកហើយអីគេអឺឥណ្ឌាអត់ទេលុបចោល ហើយចោះឥឡូវលោកមុនថាយកឥណ្ឌាឥឡូវអត់វិញទៀតណា ម៉ែគេទៅ12ឆ្នាំ បងប្អូនអាយុ12ឆ្នាំម៉ែវាសួរវាថាវាចង់បានប្រពន្ធឥណ្ឌា អូត្រូវប៉ាន់ហើយព្រោះគេថាអាស៊ាទិក អូអូវាចង់បានប្រពន្ធអាស៊ីអូចឹងត្រូវឯខ្មែរចុះកម្ពុជា អត់ដូចវានិយាយថាអាស៊ីកាត់ អូវាថាកូនកាត់អាស៊ីចឹងថ្ងៃស្អែកឡើងអីឲ្យម៉ែទៅប្រកាសមួយឥណ្ឌាមួយអីមកត្រូវប៉ាត់មកវាចង់បានសង្សារស្បែកដូចអាស៊ីស្បែកដូចវាវាចង់បានស្បែកដូចវាអញ្ចឹងមុនដំបូងចង់បានឥណ្ឌាឥឡូវវាលែងហើយឥឡូវវាថាឈប់ឥណ្ឌាគឺជនជាតិអាស៊ីរបស់យើងតែម្ដងឲ្យកូនកាត់អូអានេះកំងច្រើនមករក្សាសម្បត្តិតាហែងនៅម្នាក់ឯងតអញហត់ណាស់ឥឡូវវាប្រាប់អីវាចង់បានជនជាតិអាស៊ីប៉ុន្តែស្បែកដូចវាអញ្ចឹងមីណាលៀបលេលៀបអីថ្ងៃអត់ត្រូវរក្សាសម្បត្តិក្មួយអញណា Mais de quoi? Mais je veux pas d'Indien moi. Mais non. រក្សាសម្បត្តិអញឡាយចុះឡាយឡើងជ្រូកក្តរមកតាមជើងខោឡើយអើយអឺ Pas dire robot alors. ជនជាតិអាហ្វ្រិកអត់ទេមុនដំបូងវាថាជនជាតិឥណ្ឌាបងប្អូនស្រីវាសារវាដូរវាថាឈប់យកឥណ្ឌាហើយហើយក៏វាយកស្បែកខ្មែរដែរវាយកអាស៊ីហើយស្បែកដូចវាអញ្ចឹងហើយកូនកាត់វាកំងអញ្ចឹងឥឡូវថ្ងៃមានណាកាត់អីខ្លះណូ ឥឡូវវាថាចេះវាថាឥណ្ឌាអត់ទេ អឺ ហើយពួកស្បែកសចង់និយាយថាពួកប្រាំងអីនិយាយទៅតែស្បែកសវាអត់ទេដាច់ខាតហ្មងអញ្ចឹងផ្សេងបើកាត់អីហ្នឹងយក ឥឡូវសួរវាចង់កាត់ហ្នឹងកាត់បែបមិនខ្មែរអីយកអត់សួរវាមើល ស្អែមស្អែមអត់ចិត្តសទេនិយាយទៅ អឺឥឡូវធ្វើម៉េចពួកថ្ងៃពួកមីណាឥឡូវស្អែកហ្នឹងមីណាដែលសាច់សចង់បានរក្សាសម្បត្តិក្មួយអញធ្វើជាប្តីស្អាតទេស្អែកឡើងអាំងភ្លើងលោកចូលភ្លើងឲ្យខ្លោចឆេះអស់នេះយកហ្មង អត់ទេស្អែម មើលកែនសូមើលមកឃើញមើលតាប៉ូនេះមើលលើមើលសាច់វាបងប្អូននេះចាសាច់វានិងសាច់ខ្ញុំនេះបងប្អូនឃើញទេសាច់វាគឺអាហ្នឹងកូនកាត់ហ្នឹងគឺគេបែបចង់ឲ្យនៅប្រាំងគឺគេសាច់នេះគឺគេស្អាតហ្មងសាច់ដូចវាសាច់ដូចខ្ញុំគឺគេបោះចោលហើយគឺរបៀបសាច់សសដូចក្លាសេអញ្ចឹងគេយកហើយនៅនេះហ៎ អាហ្នឹងមកពីកែនសូថ្ងៃដាក់5ថ្ងៃ អេរក្សាសម្បត្តិ អើ រក្សាសម្បត្តិរក្សាពងក្តោរក្សាទាំងអស់ Il demande pourquoi t'es chaud là, tu caches quoi? ខ្ញុំហ่ะអូយមកកៅនោះពួកកូនភាសាអង្កែចេញមកទៀតទៅខ្ញុំហ่ะខ្ញុំហ่ะខ្ញុំអីហងមកអញ្ចឹងមកដូចជើងផ្ទាត់គេយកហី The only way I could do that was អីអង់គ្លេសអីសេខ្មែរមកហត់ណាអឺអីហ្នឹងគេដាក់ had to do ស្អី to do ក្រួយថ្ងៃអីហ្នឹងតែចង់ធ្វើអីធ្វើទៅជីវិតថ្ងៃទេសុំដាក់វីដេអូអីគេសុំដាក់អូបង្កើគេសុំដាក់ពីធ្វើកូនភាសាអង្កៅឯង អើយសុំមកមុខសិន ថ្ងៃគិតថាថ្ងៃអាចចូលមកធ្វើក្មួយភាសាអញបានស្រួលស្រួលឡោះថ្ងៃអត់តដឹងទេម៉ែក្មេកនេះគឺសាហាវណាថ្ងៃមើល មែន គេដាក់ចិនអត់ចិនទេថាវាយកទេស្បែកសនោះខ្ញុំខ្មែរកាត់កម្ពុជាចតាកូនខ្មែរកាត់ឥណ្ឌាអឺមកលើថ្ងៃដាក់ពាក្យមក Tu sais, il y a plein de filles sont écrites, sont dit elle, elle, il y a la peau bronzée et tout comme ça. Parce que នៅវាសោយថាមានស្រីខ្មែរគេដាក់ពាក្យទៅហើយគេថាគេស្បែករៀង brown brown skin ហ្នឹងគេសើចគេអៀនអាធ្វើព្រម Hey, celles qui ont la peau blanche, elle a dit qu'elles vont se bronzer et tout. Non, mais c'est bon, moi je cherche pas de fille de toute façon. នៅវាថាឥឡូវហ្នឹងវាអត់មានចិត្តចង់រកស្រីរកអីទេវាថាមិនបាច់ទេបង្កើតគាត់ថាឥឡូវមានស្រីហ្នឹងគេខំប្រឹងទៅហាថ្ងៃឲ្យខ្មៅទេវាថាមិនបាច់ទេឥឡូវវាអត់តន់ចង់រកស្រីទេអើចង់ទៅល្អហើយរកចុះរកឡើងដូចម៉ែហែងទៅដេកទៅមួយគ្នាមានតកូនហ្នឹងយាយបង្កើតហ្នឹងមើលណាមើលកូនហើយណាមើលចៅទៀត Elle a dit c'est bien, comme ça ça évite les petits enfants. Maman est trop jeune pour ça. យកខ្ញុំអត់ចោះអឺហ្នឹងឯងណោះអ៊ំនោះអាយុ72ចង់បានថ្ងៃទៅទៅ សិតស៊ូយកខ្ញុំអត់ចោះណោះអ៊ំចិត្តពីរក៏ចង់បានប៉ុនថ្ងៃទៅទៅជនជាតិអេស៊ីបថ្ងៃសាហាវហ៎ខ្ញុំអឺថ្ងៃខ្ញុំឯណាអូនអើយឡានលឿនលឿនណាអូនកុំឆកដាខ្នោតយ៉ាឡានបោកសិតតែខ្ញុំខ្ញុំអាណាគេយកទេអញទៅបដៅតាមថាយកម្មវិញទៅបកគូវានៅខ្មែរទៅខ្មែរវាជួបទៅឲ្យបង្កើតជាប់ពាក្យជាប់អីគេទៅ Elle est égyptienne, moitié, comment dire, c'est trop chelou. អីគេបង Jamais entendu. បងសម្បត្តិរក្សាសំណាប់ចិត្តអូនហ្នឹងហើយអូនរក្សាសម្បត្តិប្រាប់មកវិញតាចាអរគុណណាស់មានអាយ៉ា អូវាអ្នកនិយាយ អញអត់ឲ្យទេអញឲ្យក្មួយអញតាក់តោះពួកថ្ងៃជិះក៏ដិតឡានល្វី Bonjour ma belle ma belle mère ហេនេះអើយថ្ងៃចេះតែចង់ហ្នឹងឯងសុទ្ធតែ Bonjour ma belle mère វាចេះសេជំរាបសួរម៉ែក្មេកអាណាម៉ែថ្ងៃ I want to see កៃលីឲ្យអត់មានកៃលីទេបងប្អូនចាគឺបតុមលី ពលាននៅក្រោមមក បតុមលីនៅក្រោមបងជីតងកន្លក់ខួឈួតលើឯនោះអឺ អូយកាពីឥឡូវគេទៅទៀតវាថាវេទនាព្រួយបាន50ហ្នឹងទៅ ហ្នឹងហើយព្រោះខ្ញុំឲ្យវាមិញ50ចឹងត្រូវឲ្យវានៅនឹងរហូតដល់អញដេកលក់ជប់ទៅផឹកតាសិនមកកាញ់មើលទៅនិយាយមួយហ្វាន់ហ្វាន់ខ្ញុំឃ្លានតក់ហ្នឹងនេះខ្ញុំក៏ចេះស្អកកដែរ Alors Kenzo, Quoi? T'es pas intéressé là? Ah ouais, on s'en fiche. Bah non, on s'en fiche. Pas. Ouais. Et il y en a une qui a demandé, oui, j'aimerais bien entendre Kenzo parler français et tout. Genre entendre ta voix. Je dis quoi? Mais rien, justement. Bah oui, mais non. Elles sont folles. Oh, éclaté, voir Combien? 2000. Comment tu sais? Il y a écrit en haut là. Oh, clique. Que tu as 2000 personnes មើល Oui, c'est ça. ណាអាកិនអាអារក្សាសម្បត្តិវាដឹងថាមានមនុស្ស2000អ្នកចូលមើលអឺនិយាយទៅបងប្អូនណាដូចខ្ញុំបញ្ជាក់អញ្ចឹងណាអ្នកដែលគាត់ចង់មកយកគ្រូសាមីកៃលីគ្រូសាមីបតុមលីអឺមីមកចង់មកយកសម្បត្តិរក្សាបងប្អូនណាអាចមកបាននៅថ្ងៃទី2ខែ7ម៉ោង6:55នាទីចានៅពលានហត់ដែលចូលបងប្អូនចាអញ្ចឹងអ្នកនរគ្នាអាចមកយកពួកខ្ញុំបាននិយាយទៅគឺពួកខ្ញុំជាអេអារ៉ាប់បងប្អូនចាព្រោះមុខពួកវារៀងកាត់ចាមកាត់អីខ្លះដែរចាបាទកាត់កាត់ពួកអារ៉ាប់កាត់អីចឹងទៅក៏ឲ្យវាហ្នឹងណាជីទៅបងប្អូនចាយើងជីបែបអេអារ៉ាប់ម្ដងបងប្អូននិយាយទៅឲ្យឲ្យមីកៃលីហ្នឹងគោពួកអារ៉ាប់ម្ដងចាក្រុមគ្រួសារដាក់ទៅមកមកនៃណាមកចាក់ដៃអញ្ចឹងបងប្អូនណាអ្នកដែលគាត់ចង់ជួបជាមួយគ្រួសារបង្ការអាចមកជួបបានថ្ងៃទី2ខែ7វេលាម៉ោង6:55នាទីនៅពលានហោះនិយាយទៅបង្ការខ្ញុំ live ម្សិលមួយថ្ងៃនេះមានគេប្រាប់ខ្ញុំប្រាប់ថាគេនៅធ្វើការនៅពលានហោះនៅស្រាប់ទេគេចាំជួបគ្រួសារអង្ការឯងហ្មង ហើយឥឡូវខ្ញុំក៏ប្រាប់មីអូនថាអូនអើយមិនមកជួយបងផងជួយកាន់ក្មេងកាន់អីខ្លះទៅជួយជួយគ្នាទៅយើងខ្មែរដូចគ្នាទេគេធ្វើការនៅក្នុងពលានហ្នឹងហ្មងយល់អត់អញ្ចឹងគេចូលម៉ោង3អញ្ចឹងយើងទៅដល់ម៉ោង7អញ្ចឹងពេលទៅដល់គឺគេចាំយកយើងដែរអញ្ចឹងបងប្អូនដែលធ្វើការនៅពលានហើយណាបងប្អូនថ្ងៃទី2ខែ7ខ្ញុំសូមប៉ឹងបងប្អូនចាំរៀមដៃ10ខ្មែរស្រឡាញ់ខ្មែរខ្មែរជួយខ្មែរខ្មែរត្រូវតែពិបាកជាមួយនឹងគ្នាបងប្អូនជាមួយនឹងពួកក្មេងៗបិសាចហ្នឹងអញ្ចឹងខ្ញុំទប់អត់ជាប់ទេបងប្អូនអើយអញ្ចឹងមិនសំថាអ្នកដែលគាត់ធ្វើការនៅពលានអីថាអូបើបានឃើញពួកខ្ញុំជីវល់ in the head ចា in the head ថ្ងៃទី2ខែ7ម៉ោង7ល្ងាចថាម៉ោង7ចុះដល់ស្រុកខ្មែរអញ្ចឹងជួយផងបើមិនថាឃើញអីមួយដៃមួយជើងអីណាបងអើយជួយជួយទៅគ្នាបិសាចផងអីផងយើងជាមនុស្សថាខ្មែរស្រឡាញ់គ្នាអញ្ចឹងបងប្អូនជួយទៅកុំឲ្យខ្ញុំពិបាកម្នាក់ឯងអីណោះ អញ្ចឹងបងប្អូនចាមកយកអត់អ្នកដែលគាត់ចង់មកជួបមកណាចង់ជួបមួយកែលីថតមួយកែលីពីព្រោះដោយសារតែពេលបានមកដល់ហើយខ្ញុំត្រូវនាំមួយកែតំណែងតំណងចឹងទៅខ្លាញ់អ្នកទាំងអស់គ្នាចង់គុំស្រឡាញ់គ្រូសាមួយកែលីអត់បានជួបហើយបើសិនថាមកចង់ថាអើមានដូចអឺតុកតាតុកអីឲ្យក៏ឲ្យទៅអត់ក៏អត់ទៅអត់មានអីទេគ្រាន់តែថាមកទៅបានថតរូបថតអីជុំវាឲ្យបានឃើញវានៅក្រៅថាវាខ្ជូតណាស់ខ្ញុំនិយាយថាអ្នកទាំងអស់គ្នាឃើញវានៅក្រៅថាខ្ជូតស្អីក៏ស៊ីដែរអត់តែអាចទេបើមិនជឿបងប្អូនសាក់យកមកដល់ប្រាប់ថាមើលអានេះអាចគោហើយលើឲ្យស៊ីមកបើវាមិនស៊ីឲ្យយើងមើលទៀត អញ្ចឹងអ្នកណាខ្លះដែលថាមកមើលខ្ញុំចាំមុខនេះឥឡូវអ្នកណាចង់បានអាអាស្អីគេនេះអាសអារក្សាសម្បត្តិនេះធ្វើប្តីធ្វើអីមកយកនៅពលានហោះមកមកជួបមកឥឡូវវាឃើញហើយគូស្នេហ៍យើងនៅហ្នឹងណាឥឡូវមកអត់បងរក្សាសម្បត្តិចាំមកខ្មែរចាំអូននាំទៅលោតទឹកស្រះចង់ជួបប្រម៉ែកាលីអេអត់ទេបើតុំមីលៀមានអាយ៉ា Ils disent que ទំនងណាស់ឃើញរក្សាសម្បត្តិហើយសើមជោគកៅណោះគេប្រាប់ c'était dans les temps ensemble. នឹងកៅគឺ comment ថាឃើញរក្សាសម្បត្តិហើយសើមជោគថ្ងៃរោគស្ត្រីដូចកៅហ៎ថ្ងៃខូចស្បូនដល់ថ្នាក់សើមហូមកលាក់អាឡាក់ដូចក្បាលរមណេហីស្រឡាញ់បងទ្រព្យសម្បត្តិអើហេ ហើយមួយស្រឡាញ់ស្រឡាញ់អាយុប៉ុណ្ណាណោះមក សុំកក់រក្សាសម្បត្តិឲ្យម៉ែឥឡូវមកមកថ្ងៃទី2ខែ7ហ្នឹងម៉ោង7ល្ងាចចុះទៅដល់ហើយមកមកពួកថ្ងៃចេញពីរៀនពិសោធន៍ហើយមកជួបរក្សាសម្បត្តិមកជួបគ្រូសាអង្គើមកខ្ញុំស្រឡាញ់ចតាយូរហើយចង់បានចតាធ្វើប្រពន្ធ អឺ មើលអញតិចមើលមកស៊ីហៀងហើយក្តិតឡើងអាលួយសិតចង់បានអញធ្វើប្រពន្ធចាយ៉ាងចៃតាកុំភ្លេចនាំគ្រូសាបង្កើតមកលេងបងប្អូនទៅសៀមរាបក៏ខ្ញុំទៅដែរចាខ្ញុំចង់សួរតិចថាចេះមានកៅអៅខ្មែរណាគេពាក់របៀបថាអាវសម្រាប់ពាក់ខ្មែរសម្រាប់ពួកមីយីយៃឡាកៃឡាហ្នឹងបានអត់ល្អល្អណាស់មីខ្តាអើយមិនទៅបងសក្តាមិនអីមិននងនេះមិនអីសេរីបងចេញមួយរក្សាសម្បត្តិដែរទៅដល់ហើយថ្ងៃទី2ខែ7ហ្នឹងអឺបង្កើនេះអត់ចង់នេះអត់ចង់កែមិនចង់សួរថៃគេទឹកបោះបងបៃបៃឌីហ៎ចាំខ្ញុំនាំទៅផឹកចិត្តផ្ទះខ្ញុំឯងខ្ញុំឲ្យកែងផឹករសជាតិឲ្យច្រើនបងប្អូននេះរក្សាសម្បត្តិណាអ្នកណាចង់តាក់វាចង់ញ៉ែវាទិញតែគុជអានេះចូលចិត្តផឹកតែគុជណាស់ហើយតែគុជនេះបងប្អូនបកៅចង់10រៀល6 7អឺរ៉ូវាស្មើនឹងជាង8 9រៀលហើយខ្ញុំប្រាប់ថាចាក់ថាមិនបាច់ផឹកទេចាំអញនាំហែងទៅផឹកពីព្រោះនៅក្រោមខុនដូអញណាតែគុជតែមកកៅទៅ5 5000ខ្មែរអញដាក់ឲ្យកូនកៅមកខូចសុខភាពទាំងអស់ឲ្យលៀងឈាមកាត់ទឹកនោមផ្អែមកាត់ដៃកាត់ជើងហើយខ្ញុំនិយាយថាចាក់ពួកមាននឹងស៊ីអត់រស់ទេបងប្អូនណាអាណិតណាស់ពេលអ្នកនរគ្នាជួបវិញនៅក្រៅបណ្ដឹងអ្នកទាំងអស់គ្នាថាចាក់គឺពិតជាគូឲ្យស្រឡាញ់បំផុតខ្ញុំនិយាយមែនបងប្អូនប្រហុកក៏ស៊ីផ្អកក៏ស៊ីអីក៏ស៊ីដែរបងប្អូនអត់តអាចទេវាចេះស៊ីចាំទៅទទួលមកមែនអត់បងអ្នកដែលគាត់មានកូនជឿជឿស្អាតស្អាតមកមកនាំមកលេងមួយមីកៃលីមួយអីមកមីកៃលីចូលចិត្តក្មេងៗអញ្ចឹងបើខ្ញុំគាត់ប្រាប់ថាចង់ជួបគ្រួសារបង្កើផ្ទាល់នៅទឹកដីប្រទេសកម្ពុជារបស់យើងកុំភ្លេចថ្ងៃទី2ខែ7ឆ្នាំ2026នៅពលានហោះចាអឺដែលចូលបងប្អូនចាដែលចូល International Airport អញ្ចឹងអ្នកនរគ្នាមកបានហើយសំខាន់ពួកខ្ញុំគឺ GR ចាបារ៉ាប់គឺ Etihad ចាខ្ញុំប្រាប់ AR ចង់ឲ្យស្រួលយល់ហ្មងនាំមកកំពតផងចាអូយថ្ងៃគ្រូសាមកៅនោះអាចដឹកទៅដល់គ្រប់កន្លែងទូមកសុយឃ្លាបើកងជីវ៉ាកំពត il faut ramener là ramener là exemple comme Lyon Marseille partout je dis បើហើយស្អីគេនោះពួកនឹងចោះទៅធ្វើធូអីម៉ែរះកូន5 6ថ្ងៃជីតាមណាកើតបងតាអើយលើកសម្បត្តិរក្សាឲ្យខ្ញុំមកខ្ញុំទុកឲ្យខ្ញុំទុកធរេនឲ្យមួយផ្លែងាប់ទេអងក្តោក្មួយអញបានតម្លៃធំទៅធរេនមួយផ្លែហ្នឹង Il veut t'échanger contre un durian. Ils sont dit bah tout le monde ils sont aimés de toi hein Kenzo. Incroyable. បងកៅកូន5ហើយនៅតែស្អាតចាបងតែគ្រាន់ណាគាត់រៀងឡងម៉ាស៊ីនបន្តិចណាគាត់កូន5នៅស្អាតតែម៉ាស៊ីនគាត់រៀងពុករៀងអីរៀងឆេះរៀងផោងផោងអីដុំដុំតិចបងហៅកូនហៅកូនភ្លោះអឺមកចាយអញហៅទៅណាវាពងមីគ្មានមីក្មេងពងលេងតោងក្រុមតែតែអឺមើលសិនកៅចំផ្លិនទៅមើលសើបវាសិនមើលទៅនៅនឹងទៀតអត់អឺបាត់អស់ហើយអូនៅលោកគីនោះម្ដងកៅ អូវាពងជីកតងប្លុងប្លុងប្លុងអ่ะណាមកតែខ្ញុំមកនេះខ្ញុំពងមើលបងប្អូនគេពងប្លុងប្លុងមួយបងប្អូនគេនេះនេះឈប់អូយឈប់បាំងពូភ្លើងឲ្យបងប្អូននេះគេពងជីនេះនេះនេះបងប្អូននេះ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 បតុមមលានេះមានបតុមមលានេះមានកៅអៅនេះឃើញអត់នេះគេពងឡើងជីប្លុងប្លុងនេះអឺនេះបតុមមលាពងយកយកយកហើយហឹមហឹមឈប់ដាក់វិញសិនអញ្ចឹងដូចខ្ញុំប្រាប់ណាបងប្អូនតដែលតដែលចង់ខ្ញុំបញ្ជាក់ថាគ្រូសាបង្កើតបានទៅនេះគឺដោយសារតែចា brand នេះ Sunflower ចាអ៊ីយអ៊ីយយើងហ្នឹងណាគឺគឺគាត់មានចិត្តស្នាបណៃគឺគាត់ចាទិញសំបុត្រយន្តហោះឲ្យគ្រូសាបង្កើតហ្នឹងទៅស្រុកខ្មែរដើម្បីបានទៅជួបជុំគ្រូសាចឹងខ្ញុំអត់មានអីទេដូចខ្ញុំនិយាយតដែលតដែលចឹងប្រសិនបើមិនមានវត្តមានអឺលោកជំទាវឡៃសូយៈចាដែលជាមេស្រីរបស់ខ្ញុំហ្នឹងគឺគាត់បានផ្ដល់ថវិកាឲ្យពួកគាត់ទៅខ្មែរទេក៏ខ្ញុំមិនដឹងថាធ្វើមិនដែរពីព្រោះដោយសារដូចនិយាយចឹងថាខ្ញុំក៏ត្រូវរ៉ាប់រងគ្រូសាខ្ញុំក៏ត្រូវរ៉ាប់រងអីដែរបើថាបើបង្កើម្នាក់ឯងអត់អីទេតែកូនគាត់ទៀតឲ្យមីមីស្អីមីបតុមមលាមីស្អីគេហ្នឹងសបុតថ្លៃណាអានេះសបុត1500បង្កើ1500មីបតុមមលាចាសបុត1200ហើយអាស្អីគេអាកុចអាមីឡានណាឈ្មោះអាកុចអឺ1200បើមីភ្លួវិញអស់តែម្នាក់250ទេ ហើយពីភ្លួហ្នឹងណាបងប្អូនទៅដល់ខ្មែរហ្នឹងត្រូវវាមកមុនថ្ងៃខុសកណាត់ទៀតបើវាខុសកណាត់អាយុ2ឆ្នាំហ្នឹងហើយសម្បត្តិឡើងជាង1200ដូចមីបតុមមលានឹងអាកុចហ្នឹងអញ្ចឹងកៃលីកៃលីម៉ៃអីគេ my base អីគេហងខ្ញុំចង់ដេកបងកៅបង្រៀនកូននិយាយខ្មែរផងបរៀនឲ្យបងប្អូនតែវាចិត្តតែឆ្លើយឥណ្ឌាមកវិញ ហើយបើមីអីគេបើមីគ្មានមីខ្វាច់មីភ្លុះបិសាចពីអ្នកណាបងប្អូនគឺគេនិយាយតែពិសានអឺតែពិសាសត្វឯគាត់ឯងគាត់គាត់ជឿគីឡូគាត់ណែគេសវករ៉ានខ្ញុំនិយាយមួយវាវិញតាឲ្យវាចេះធ្វើសើចមួយខ្ញុំទៅនិយាយមួយគ្នាទៅចាត់ឈួតជុំគ្នានេះបងកិនសូ1000ដុល្លារលក់អត់បង លក់អីលក់អី លក់អីមានអាយ៉ា ម៉ែធ្ងយធ្ងម្លេះ សុំកិនសូមកបងតាហាអញនឹងម៉ែវាមានអាយ៉ាថ្ងៃសុំម៉ែវាអង្កៅគេអត់នោះ មែនអត់ទេកិនសូចង់បានកិនសូនិយាយទៅរឿងច្រើនណាស់ព្រោះវាមានឪពីរម៉ែមួយហើយអូនិយាយទៅគ្រប់សក់ត្រូវត្រូវកាត់តាមម្លេចទៀត ហើយវាមានយាយឥណ្ឌាវាទៀត ទៀតអូគ្រប់សក់ អូអាកិនសូពិបាកណាស់បងប្អូនព្រោះតែស្អីអត់ មកដល់វាណា អាកិនសូគេមានយាយដែរយាយឥណ្ឌាព្រោះតែសមការគាត់ធ្វើការទៅគាត់ទៅយកទៅផ្ញើទៅយាយឥណ្ឌាហ្នឹងហើយយាយឥណ្ឌាហ្នឹងស្រឡាញ់វាដែរបានវាហ្នឹងគឺថ្ងៃធៀមខ្លួនធ្វើសថីណាអញនិយាយលេងសើចទេព្រោះយាយឥណ្ឌាហ្នឹងគឺគេចែកទ្រព្យសម្បត្តិឲ្យអាអាអារក្សាសម្បត្តិក្មួយអញនេះគេដាក់អារក្សាសម្បត្តិដូចជាកូនគេអញ្ចឹងអញ្ចឹងបើយាយហ្នឹងមិនមិនទៅឈឺស្កាត់អីទៅចាផុតបាត់គឺអ្នកក្មួយអញអ្នកមានណាហើយយាយហ្នឹងអ្នកមានណាស់អញប្រាប់ទៅនៅផ្ទះចិត្តអញហ៎ ហើយថ្ងៃហ្នឹងអាកេនសូហ្នឹងគឺគេមានកន្លែងដេកគេពីរផ្ទះអង្កែមួយផ្ទះយាយនិយាយមួយយាយគេនិយាយទៅយាយនោះស្រឡាញ់ណាស់ហើយផ្ទះឪគេមួយទៀតនិយាយទៅគេមានកន្លែងដេក3បងប្អូនចានិយាយទៅនិយាយទៅអាចនិយាយថាជីវិតវាគឺលក្ខណៈថាមិនបាច់ខ្លាចដើរដល់ផ្លូវតល់ឆ្លោះមួយម៉ែទៅដេកផ្ទះយាយឆ្លោះមួយយាយទៅដេកផ្ទះឪឆ្លោះមួយឪដេកតាមចាមខ្នល់ព្រោះឆ្លោះអស់ហើយហ្នឹងអើណែនឹងអ្នកមានណាឃើញអញ្ចឹងបងប្អូនចាមុខមាត់អញ្ចឹងមែនចាថ្ងៃបានការមួយមែនថ្ងៃដេកលើមាសលើពេជ្រ អូយថ្ងៃក្រាដេកហ្មងបើថាចាយទ្រព្យសម្បត្តិនឹងអស់អត់ធ្វើការមានការហើយដូចជាចង់រើសម្រាមទៅប្តីប៉ុនថ្ងៃហ្នឹងហ៎ព្រោះអីរហើយវាអត់អត់ធុកមានតែរចាយចាយឃើញខាងប្តីអ្នកមានអានោះអត់រទៀតគឺអាលាយទៅរើសម្រាមទៅអឺសោចឡើងអឺសោចឡើងរលងសេសេថ្ងៃក៏រលងដែរអូនយកវាយកអីមួលមកអញប្រាប់ចាយតាថ្លង់ណាស់បាត់សំលេងខ្លះតែចាំមានអាយ៉ាស់ជួយថ្ងៃថ្ងៃបន្ថយសំលេងទូរស័ព្ទថ្ងៃ មែនអត់ អឺមីនេះថ្ងៃបានអញនិយាយតាមមកអញខ្ទប់មាត់ឲ្យឲ្យចេញសលេងតាមក្តិតជីវរស្វាក៏ស្វាថ្ងៃទូសាបាត់បានណាមានអាយ៉ាង ដែរមានណា មិនក៏បានដែរឲ្យតែបានបងកែនសូអើយថ្ងៃហ្នឹងណាណោះឥឡូវវាសោចវាថាស្អីទៀតហើយស្អីទៀតហើយ បងនិយាយថា បងកែនសូស្អាតដូចចតាអះអញក៏យកដែរវាអ្នកមានអញធ្វើតាមវាទៅអឺចតាមកខ្មែរយករក្សាសម្បត្តិមកខេទី កាលយកប្រាប់ហ៎ ចា ឲ្យតែចតាពេលមកខ្មែរយករក្សាសម្បត្តិមក KTV មកខ្ញុំចាំ ហ្នឹងហើយថ្ងៃទៅដល់អារក្សាសម្បត្តិយកក្បាលមីក្រូសំពងក្បាលថ្ងៃបែកហ្មងថ្ងៃភ្នំកូនគេ4ដល់10ឆ្នាំទៅចូលការ៉ាអូខេចឹងមានអាយ៉ា មែនណា អត់ទេខ្ញុំចាំដូចជាចង់បងប្អូនឥឡូវមានអ្នកគេខ្លះមកយកគ្រូសាអង្កៅអត់នៅពលានណាគេមកយកច្រើនណាស់ណាមកយកអត់ អូមកកុំច្រើនពេកអីហេ យកទៅ ហើយមានរឿងដែលសារយើងប៉ូលីសមកចាប់អីយោ អើយគោរំភើបឲ្យដល់ថ្នាក់មកទៅប៉ូលីសមកចាប់ដោយសារតាញ៉េញ៉ៃស្អីក៏បង្កើតក៏សាហាវម៉េះធ្វើដូច Beyonce មកខ្មែរអញ្ចឹង អត់ទេ អូយ អូដែរហៅគេគ្រប់គ្នាចឹងមិន អូយហៅទៅគេមកអស់ហើយដល់20នាក់ហ្នឹងហ៎គោគាត់ដល់ថ្នាក់ថាមកច្រើនពេកទៅខ្លាចប៉ូលីសមកអន្តរាគមន៍ដោយសារតែគេមកមើលគ្រួសារគាត់គេមកមើលអីមើលសួនសត្វអូធ្វើដូចគ្រួសារបង្កៅអីហ្នឹងដៃមកសើហោះទៅដល់ខ្មែរដល់គេមកបាក់ទឹកបាក់ដីមិនភ័យទេបងសក្តានៅមើលរហូតបងសក្តាមិនទៅ មានសើមិនខ្លះហ៎ កុំសើមកុំអីគ្នាតំ14ឆ្នាំ សោចអត់លឺសំឡេងពិបាកបំផុតឈួតនឹងអីមីនេះឡាប់មិនទៅនេះមីនេះខូចគ្រឿងក្នុងហ្នឹងមកទៅហ៎រក្សាសម្បត្តិសោចសង្ហាណាស់រក្សាសម្បត្តិប្រាប់ថារក្សាប្រាប់សម្បត្តិផ្ដាំប្រាប់អញប្រាប់ថាចេះអត់ខ្វល់រឿងអញ ប៉ិនមែន I like watching your video ចាជួយ like ជួយ share បងពូថ្ងៃក៏បង្កើតតែមើលទៅជួយ like ជួយ share មិនចឹងមានបន្ទុំមលីអញលេងអត់ឡើងលើផ្ទះអញ្ចឹងនេះអញធ្វើមិនទៅអញហត់ណាស់មិនទៅមានបន្ទុំមលីអញអើយ នេះនេះឥឡូវមើលពីអានេះវិញនេះ មីនេះមានបតុមអឺមានបតុមមរកាតនេះមីនេះឈ្មោះមីមីខ្មែរនោះបតុមមរកាតហើយនៅវិញបតុមស្អីគេថាបតុមទុំបតុមទុំហ្មងគឺគេបតុមទុកឲ្យទុំនេះហើយនេះបងប្អូនអើយហើយកូនឡើង5ហើយទៅចិញ្ចឹមមីតុនសាយនឹងថែម2ទៀតបងប្អូននិយាយទៅមីតុនសាយណាអាណិតណាស់គេគ្រូគេអីអស់ហើយហើយអាឈ្មោលនេះអានេះអាឈ្មោលហើយចង់ពាក់មីញីមីញីនេះធាត់ពាក់អត់ដល់ទៀតនិយាយទៅវាទាព្រោះវាទូចហើយបង្កើតក៏ប្រាប់ថាចាមូលហេតុហ្នឹងណា ដោយសារតែតុនសាយហ្នឹងគឺគេផ្ញើនឹងគាត់ទេព្រោះម្ចាស់ម្ចាស់តុនសាយហ្នឹងគឺចូលពេទ្យដល់ពេលឥឡូវតាហ្នឹងគាត់ចិត្តទៅបាត់ហើយអញ្ចឹងក៏គាត់ យកទន្សាយហ្នឹងទៅព្រោះគេប្រាប់ឲ្យថាចិត្តបើគេជាគេយកវិញតែដល់លើតាគាត់តាំងដាក់ទន្សាយមួយបង្កើនហើយកាន់តែធ្ងន់ទៅធ្ងន់ទៅធ្ងន់ទៅចាំមកបង្កើនគាត់របៀបថាអើគាត់ឃើញថាម្ចាស់វាចិត្តទៅហើយចឹងក៏គាត់ដាក់ជួយប្រោះសត្វជីវិតអីឲ្យគេរស់នៅប្របីចឹងណាបងប្អូនបង្កើននៅខ្មែរសម្បូរពួកស្បែកខ្មៅច្រើនណាស់បង្កើនទៅដឹងតែសើមជោកល្អពេញខាងហើយ អេ ទៅជឿខ្ញុំទៅ have fun, have fun ទៅ one night stand ទៅ នេះ កាយងទៅទុកទៅណាទៅលេងខ្មែរយើងកុំឲ្យ stress យើងដាក់ទៅព្រោះអាខ្មៅនៅស្រុកខ្មែរច្រើនចង់ងាប់ ទុកឲ្យខ្ជិបឲ្យស្អាត បងកៅសើចស្រស់ចាអូនគាត់ស្រោចសើចស្រស់អូនតែស្លាប់មេអំបៅរៀងធំបន្តិចបងកៅយកកូនទៀតចគាត់យកថែម5ទៀតគ្រប់ដើម អូ ចូលចិត្តមើលបងអូយអានោះចេះលើកទៅលើកទៅអញអើយរក្សាសម្បត្តិអើយចេញក្តមមកលើហើយអភិសិទ្ធខោស៊ីអីបើវាទៅហី Tu mets slip, non? Bah oui. Ah, ok. Non, j'ai peur pour toi. Après, tu montrais le pied comme ça. Après, c'est ចេញមកពងក្រួចមកធាក់ពងក្រួចស្អុយមកចាយតាពេលយកមកយកទន្សាយមកផង អើយមិនដឹង កូនអញមិនដឹងថាទប់ជាប់ហើយថ្ងៃវិចដល់ទន្សាយទីញ៉ាយ៉ាថ្ងៃក៏ទន្លេដែរហ៎ ដាក់តាម ថ្ងៃធ្វើដូចទន្សាយសថីនេះរកឲ្យសៀតមានវិចទន្សាយទៅដល់ខ្មែរនោះថ្ងៃត្រូវទៅដល់ខ្មែរថ្ងៃត្រូវយកទន្សាយទៅត្រូវធ្វើប៉ាសពតឲ្យវាថ្ងៃត្រូវយកវាទៅពិនិត្យសុខភាពថ្ងៃត្រូវទៅព្រមឲ្យវាហ្នឹងណាចាក់ថ្នាំសម្លាប់វាយល់ឡាចាក់ថ្នាំសម្លាប់វាឲ្យវាដេកតទៅពេលទៅដល់ខ្មែរវាក្រោកវិញហ្មងយល់ឡាហើយថ្ងៃត្រូវមានថ្នាំប្រសាបការដេកការអីវាទៀតហើយថ្ងៃសំកម្មហ្នឹងដល់ពេលទៅដល់ខ្មែរងាប់បាត់ទៅធ្វើមិនមានស៊ីវាបងឯងប៉ុនម៉ែបងតាអញប៉ុនរឿងអីអញមិញនោះខ្ញុំខ្ញុំសួរវាថាវាពាក់ខាស្លៀបឲ្យវាថាវាពេខ្ញុំខ្លាចវាឡាយឡាយទៅចេញពងក្រួចស្អុយមកបងប្អូនចេញក្បាលមីក្រូអត់តបានដាក់ថ្មនេះលើកកែនសូអូវិសេសជំនខ្ញុំមើលពីលើផ្ទះសិនមិនដឹងកាន់ មីក្ពិចមាសហ្នឹងស្អីលឺដល់ហ្នឹង ខាត់បាត់តាអូននោះតានោះបងប្អូនគេដូរទីតាំងលេងទៀតហើយអូយគ្រូសាអង្កៅនេះគឺដូរទីតាំងលេងច្រើនស្លាប់នេះបងប្អូននេះចាឡើយឥឡូវមីមាសមីពេជ្រមកឡើងអីគេតាមខ្សែពួរឡើងអីម្ដងនេះចាអ្នកមីអាក្រហមនេះឈ្មោះមីគ្មៀនោះមីនូនោះមីខោសអាវស្អាតបែកលឿននោះគឺបតុមមលាគេប៉ុងលេងមកអើគេនោះទៅហើយអឺអញនោះនោះអតីតប្តីបង្កៅអឺនេះអញនោះអូយមីគ្មីអញអើយដើរទៅនេះបងប្អូនចាពណ៌ដើមឈើចាញ់ពណ៌អាវវាណាឃើញតែដើមឈើឃើញតែខ្លួនវាមកអូទៅនេះម្នាក់ឯងបង្កៅក៏បង្កែងដើរទៅណាម្នាក់ឯងហ៎នោះវាចូលទៅគេនោះម្នាក់ឯងហ៎អឺបង្កៅនោះអាស្អីគេនឹងវាមើលកូននេះបង្កៅវាអូមនុស្សវាមកវិញវាខ្លាចងាប់ដែរតានេះនេះបងប្អូនមីគ្មីហ่ะអូចាដូចប្រឡងដូចហោះទៅនេះអូយអញអើយចាមិនមិនរុក្ខជាតិមិនផ្កាអីហ៎បងប្អូនចាអ្នកលេងសៀកអូយអ្នកបងប្អូននេះណអីមកអាអាអាគ្មីឡាននេះបងប្អូននេះអ្នកអាកុចហើយអូយមីខ្វាច់ដេញអត់ទេបកៅជួយមើលមីមីខ្វាច់វាដេញអត់អូយអូយអូយអូនវាដេញអត់អូយនោះគេដេញហាថ្ងៃមីអាយ៉ាមីខ្វាច់ណោះបងប្អូននេះមើលនេះខ្ញុំនៅចម្ងាយឆ្ងាយខ្ញុំប្រចាំងពីលើតែមើលមីខ្វាច់វាដេញចុះបងកៅអូយវាគាត់ថាឡៃហ្នឹងមាត់សមុទ្រមិនអេហ្វេគុំឡាផ្លាស់ឡាអើយនៅផ្ទះដេតបានទេបងប្អូនមើលហើយមីខ្វាច់ជើមីខ្វាច់ថ្ងៃហ្នឹងមីខ្វាច់ហ្នឹងចរឹកអញ្ចឹងទៅណាដេកហ្នឹងមីខ្វាច់ថ្ងៃមើលថ្ងៃញ៉ាហើយយកមីណាឈ្មោះមីខ្វាច់អញ្ចឹងទាំងអស់អន់ចរិតមីខ្វាច់ចាមើលទៅថ្ងៃស្រឡាញ់ទៅថ្ងៃគ្រប់ត្រទៅហ្នឹងហើយហ្នឹងហើយនឹងខ្វាច់ចាថ្ងៃដេកចាអូយអ្នកមិនដឹងបងប្អូនអ្នកចិត្តខាងគេមើលមកថាអូយម៉ែវាធ្វើបាបវាណាបងប្អូនអើយឲ្យកូនដេកអត់អើឥឡូវគេក្រកហើយអឺមីខ្វាច់គេទៅហើយអឺមីខ្វាច់គេចេះរត់ទៅថេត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 ក្តិតជាប់អាចហ្នឹងទៅហើយអូយមីកទួនោះរត់ទៅណោះអូចារត់ទៅចូលចូលដល់ភ្លុងអូអ្នកបើមានបតុមបលានេះវាតោងឪគេមានណាគេ3ថ្ងៃថ្ងៃធំពេក អូនោះឪឪវាមើលមកពីលើមកចឹងបងប្អូនអូនោះឪវា